ខ្ញុំកណាអាត្មាភាពសូមនមស្ការចំពោះប្រកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់ព្រឹកនេះពីវើជីញ៉ាសហរដ្ឋអាមេរិកនិងពីរុស្ស៊ីនៅទីក្រុងប៉ារីសដែលខ្ញុំកណាអាត្មារួមជាមួយនឹង ប្រដេកប្រគុណថេតៈធម្មោរស់ប៊ុនថននឹងចូលមកធ្វើការបកស្រាយពន្យល់ជុំវិញប្រធានបទ២សំខាន់ប្រធានបទទី១គឺខ្ញុំកណាអាត្មានឹងធ្វើការពិភាក្សាទៅលើថាតើការឡាយប្រហោះទទួលស្គាល់៧មករាអាចបាត់បង់ផលប្រយោជន៍ជាតិខ្មែរទេហើយប្រធានបទទី២ប្រដេកប្រគុណ ថេតៈធម្មោរស់ប៊ុនថនព្រះអង្គនឹងចូលរួមមកធ្វើការបកស្រាយជុំវិញប្រធានបទហេតុអ្វីបានអ្នកដឹកនាំខ្មែរត្រូវអំពើគេចិនដានពូហេតុអ្វីបានអ្នកដឹកនាំខ្មែរត្រូវអំពើហើយប្រជាពលរដ្ឋខ្មែរក៏ជឿឬអំពើនេះប្រធានបទទាំងពីរនេះខ្ញុំកណាអាត្មាទាំងពីរព្រះអង្គនឹងចូលរួមធ្វើការបកស្រាយអធិប្បាយជូនញាតិញោមឲ្យបានជ្រាបសម្រាប់ រាត្រីនេះនៅព្រះរាជាណាចក្រកម្ពុជានិងពេលព្រឹកនៅសហរដ្ឋអាមេរិកចិនតានពូប៉ុន្តែឥឡូវនេះលោកគ្រូរស់ប៊ុនថនលោកបានមុនចូលមកហើយប៉ុន្តែនិមន្តចូលម្បានឥឡូវសូមប្តីប្រគុណរស់ប៊ុនថនคลิกจอยសម្រាប់ការផ្សាយនេះមកអាចងាយស្រួលក្នុងការនិមន្តបញ្ចូលក្នុងកម្មវិធីផ្សាយដោយសារថ្ងៃនេះខ្ញុំកណាអាត្មាផ្សាយផ្ទាល់ពី Facebook តែម្ដងມັນបានព្យាបពីកម្មវិធីសូហ្វវីមូទេចិនតានពូអញ្ចឹងអាចថាលំបាកក្នុងការនិមន្តចូលបន្តិចអញ្ចឹងសូមប្តេជ្ញគុណជួយចុចឡាយខ្សែម៉ូដើម្បីឲ្យលូតឈ្មោះមកខាងលើដើម្បីខ្ញុំកណាងាយស្រួលក្នុងការនិមន្តចូលកណាលោកគ្រូរស់ប៊ុនថនមុនមកដល់ទីនេះចូលនៅទីនេះហើយ សូមញាតិញោមរងចាំបន្តិចសិនណាចិនតានពូលោកគ្រូប៊ុនថនឬខ្ញុំកណាទេនិមន្តចូលមកក្នុងបន្ទប់ហើយចុចឡាយមកអូខេឃើញឈ្មោះលោកគ្រូថនហើយប៉ុន្តែឥឡូវនេះធ្វើរមិច ចាំទីសានញាតិញោមសូមអធិស្ឋានចំពោះការជឿយ៉ាវក្នុងការនិមន្តផងនិមន្តទទួលទទួលនិមន្តខ្ញុំគណៈសូមនមស្ការព្រះគុណរបស់ព្រះបានគុំណាស់ណាស់ដល់ពូហើយនៅស្រុកប្រាំងអាកាសធាតុមកនេះយ៉ាងម៉េចដែរគណៈគណៈត្រជាក់គណៈរកកលធ្លាក់ស្នូ ធ្លាក់ទឹកកកបន្តិចណាមួយពីរដឺក្រេនៅខាងក្រៅហ្នឹងណាអូណាស្នូលឺទេដែរបើយកស្នូលណាធ្ងន់អីអាកាសធាតុលោកគ្រូទទួលសម្លេងខ្ញុំកណាបានច្បាស់ទេកណាឬបានច្បាស់ណាអរប្រគុណលឹងនេះមិញខ្ញុំកណាអាត្មាបានតិចជាមួយនឹងលោកគ្រូបញ្ញាបតិពោនោះសូម ប៉ុន្តែអ៊ីនធឺណិតសម្លេងនឹងស្ដាប់មិនបានបើផ្សាយតាមទូរស័ព្ទស្ដាប់គ្នាបានបើចាប់ដើមយកទៅផ្សាយពីកុំព្យូទ័រស្ដាប់គ្នាមិនបានណាដល់ហើយឥឡូវយើងទទួលសម្លេងបានច្បាស់ហើយញាតិញោមដែលអញ្ជើញចូលមកដល់តាមដានស្ដាប់ការផ្សាយបន្តទៅរបស់ខ្ញុំកណាអាត្មាទាំងពីរផង ជុំវិញប្រធានបទ២សំខាន់សម្រាប់រាត្រីនេះនឹងពេលរសៀលនៅទីក្រុងប៉ារីសព្រឹកនៅសហរដ្ឋអាមេរិកពីវើជីញ៉ាចិនតានពូធានបទដែលខ្ញុំកណាអាត្មានឹងបកស្រាយដោយផ្ទាល់គឺខ្ញុំកណានឹងជជែកថាតើការឡាយប្រហុកទទួលស្គាល់អំពើមករាអាចនាំមកនៅការខាតបង់ផលប្រយោជន៍ជាតិដែរឬទេហើយលោកគ្រូភេតៈធម្មរស់ប៊ុនថននឹងធ្វើការបកស្រាយជុំវិញបញ្ហាកម្មត្រង់ថា
ហេតុអ្វីបានអ្នកដឹកនាំខ្មែរត្រូវអំពើហើយប្រជាពលរដ្ឋខ្មែរជួយជិតជឿនឹងអំពើតើអំពើសំដៅលើទង្វើអ្វីខ្លះហេតុអ្វីបានអ្នកដឹកនាំខ្មែរយើងត្រូវអំពើតាំងពីទសវត្សរ៍ 60 មកដល់ទសវត្សរ៍ទី 21នេះទៅហើយអ្នកដឹកនាំខ្មែរមិនជាពីការត្រូវអំពើរបស់គេទាំងអង្គខ្ញុំគណៈឈានមកដល់ប្រធានបទនេះគឺមានការសោកស្ដាយផងមានការអបអរសាទរមួយចំណែកផង អបអរសាទរនៅត្រង់ថាកោតសរសើរដល់ញាតិញោមសាធុសពរបស់ទាំងអស់ដែលជាអ្នកជាតិនិយមអ្នកប្រជាធិបតេយ្យបានចូលរួមធ្វើការបាតកម្មទៀមទាមិនទទួលស្គាល់7 មករានៅឯទីក្រុងមែលប៊នប្រទេសអូស្ត្រាលីទាំងអស់ហើយកោតសរសើរដល់ញោមញាតិអ្នកចូលរួមនៅទីនោះគឺកោតសរសើរដល់ការដឹកនាំរបស់លោកជាយហូននិងលោកតាក់មេងហៀម ដែលបានខំប្រឹងប្រែងតស៊ូពញ្ញុលពលរដ្ឋខ្មែរឲ្យបានជ្រាបអំពីប្រវត្តិសាស្ត្រពុតនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នហើយការមិនទទួលស្គាល់នេះជាជំហានទី1ដែលយើងចូលរួមធ្វើការការពារពលរដ្ឋភាពទឹកដីយើងចំណានពលរឿងការការពារពលរដ្ឋភាពទឹកដីមិនមែនទាល់តែយើងខ្លាយជានាយករដ្ឋមន្ត្រី មិនមែនទាល់តែយើងខ្លាចជានិច្ចច្បាប់ចេតនារាសបានអាចមានលទ្ធភាពចូលរួមក្នុងនាមទូនេតិជាពលរដ្ឋក៏យើងអាចចូលរួមការពារបានដែរចំណានពលដូច្នេះហើយការចូលរួមរបស់ញាតិញោមនៅក្នុងទីក្រុងមែលប៊នប្រទេសអូស្ត្រាលីកាលពីម្សិលមិញនេះគឺនាំមកនៅមោទនភាពមួយដែលយើងទាំងអស់គ្នាជារាសសាមញ្ញធម្មតាជាប្រជានុរាសជាប្រជាពលរដ្ឋ សាមញ្ញធម្មតាតែយើងមិនព្រមទទួលស្គាល់នៅប្រវត្តិសាស្ត្រទាំងឡាយណាដែលបរទេសរៀបក្លែងក្លាយហើយបញ្ជូនឬក៏បង្ខំឲ្យយើងទទួលស្គាល់ទាំងអស់នឹងខ្ញុំកណាអាត្មាសូមកោតសរសើរកោតសរសើរជាសារជាថ្មីដល់លោកជាយូហូននិងលោកតាក់មិញហៀងជាដែលពុទី2សូមចូលរួមកោតសរសើរអបអរសាទរញាតិញោមខ្មែរយើងនៅរដ្ឋកាលីហ្វ័រញ៉ា ទីក្រុងភៀកខ្លះបានអញ្ជើញមកចូលរួមទៀមទានៅទីក្រុងឡងប៊ីចមិនទទួលស្គាល់របបពំពុលមករាដឹកនាំដោយហេងសំរិននិងហ៊ុនសែនហើយថ្មីៗនេះយើងឃើញថាព្រះមហាក្សត្រព្រះអង្គក៏សពតិឡាយប្រហោះទៅលើការទទួលស្គាល់របបពំពុលមករានេះហើយយើងមើលឃើញថាព្រះមហាក្សត្រហើយនិងពលរដ្ឋហាក់បីដូចជាមានឆន្ទៈផ្ទុយពីគ្នា ពលរដ្ឋមិនទទួលស្គាល់ហើយពលរដ្ឋរស់នៅក្រមមលុបមហាសវេតឆ័ត្ររបស់ព្រះមហាក្សត្រប៉ុន្តែផ្ទុយទៅវិញព្រះមហាក្សត្រមិនបានមើលមកឃើញសេចក្តីត្រូវការរបស់ប្រជានុរាស្ត្ររបស់ព្រះអង្គទេបើមានទេទៅគូតែព្រះមហាក្សត្រលោកមានការឆ្វេងយល់លោកតូតមើលទំពើពវត្តិសាស្ត្រឲ្យគ្រប់ជ្រុងជ្រោយដើម្បី អោយប្រជានុរាស្ត្ររបស់ព្រះអង្គដែលជ្រោកក្រមមលុបមហាសវេតឆ័ត្ររបស់ព្រះអង្គនឹងមានភាពកក់ក្តៅប៉ុន្តែយើងមើលឃើញចំណុចចន្លោះប្រហោងមកដល់សង្គមយើងបច្ចុប្បន្ននេះគឺព្រះមហាក្សត្រហាក់បីដូចជាប្រងើយកន្តើយនិងបញ្ហាការពារពលរដ្ឋភាពទឹកដីនឹងធ្វើអោយប្រជាពលរដ្ឋមានក្តីសង្ឃឹមឧទាហរណ៍គណៈបកកម្មណៃ អនុម័តច្បាប់ចេញពីរដ្ឋសភាអនុម័តច្បាប់ឯកបៈដើម្បីការពារផលប្រយោជន៍ដើម្បីការពារអំណាចរបស់គណៈបកកណ្ដាលប៉ុន្តែបែជាព្រះមហាក្សត្រព្រះអង្គសពប្រហារតិឡាយព្រះហោះលើការទទួលស្គាល់ច្បាប់ថ្មីដែលគណៈបកប្រជាជននឹងគេអនុម័តដើម្បីបំរើផលប្រយោជន៍របស់គេ ហើយពលរដ្ឋខ្មែរបានចូលរួមធ្វើការបកកម្មទៀមទាថាច្បាប់ដែលអនុម័តដោយគណៈបកប្រជាជនកម្ពុជាវាមិនលឹមផលប្រយោជន៍មកឲ្យពលរដ្ឋខ្មែរទេដងហើយហៅទូលសុំខ្វាយព្រះមហាក្សត្រទូលអោយព្រះអង្គកុំឡាយប្រហោះបែជាព្រះអង្គមិនឆ្វេងយល់ទោសមិនឃើញពីទុក្ខកង្វល់របស់ប្រជានុរាស្ត្រហើយជាទូទៅពលរដ្ឋខ្មែរ មានជំនឿខ្ពស់បំផុតទៅលើស្ថាប័នទីគឺស្ថាប័នវត្តនិងស្ថាប័នព្រះបរមរាជវាំងប៉ុន្តែឥឡូវយើងមើលភាពអសកម្មរបស់ថ្នាក់ដឹកនាំវត្តគឺស្ដេចសង្ឃតើបានផ្ដល់ភាពកក់ក្ដៅបានផ្ដល់មនុស្សដល់បរិស័ទហើយការពារស្ថាប័នពុទ្ធសាសនាឲ្យនៅជាស្ថាប័នឯករាជ្យឲ្យនៅជាស្ថាប័នគន្រើផលប្រយោជន៍រួមតើលោកការពារបានទេយើងឃើញថាការពារមិនបានទេ
ថាប័នព្រះបរមរាជវាំងដែលជាស្ថាប័នកំពូលរបស់ជាតិខ្ពស់បំផុតរួលការសម្រេចទាំងឡាយណាដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិគឺស្ថាប័នព្រះបរមរាជវាំងមានសិទ្ធិបដិសេធប៉ុន្តែឥឡូវបែរជាព្រះអង្គសពទីឡាយប្រមុខខ្ញុំគណៈអាត្មាគិតថាវាជារឿងមួយមិនត្រឹមត្រូវហើយខ្ញុំគណៈអាត្មាសូមទៀងទិលហីកការខាត់បងផលប្រយោជន៍ក្រោយពីការឡាយប្រមុខទទួលស្គាល់កំពូលមករាថាជាបនជាតិដែលកំពូលមករានេះជាព្រឹត្តិការណ៍ប្រហូរជនបរទេសចូលក្នុងប្រទេសយើងហើយស្ដេចរបស់យើងមិនឆ្វេងយល់មិននៅជាមួយប្រជាលោករាជមិនបានធ្វើជាមនុស្សមិនបានប្រើព្រះរាជសិទ្ធិនិងពុទ្ធសិទ្ធិរបស់ព្រះអង្គដើម្បីសម្រេចក្តីសង្ឃឹមនិងក្តីស្រមៃរបស់ពលរដ្ឋគឺឯករាជ្យនិងអធិបតេយ្យយើងអាចបានឃើញព្រះមហាក្សត្រលោកអត់ប្រើអានឹងអញ្ចឹងផលប្រយោជន៍ដែលខាតជាបពំនៅចំពោះមុខតើខាតអីខាតទី1គឺរដ្ឋាភិបាលក្រោយពីព្រះមហាក្សត្រឡាយប្រគល់ទទួលស្គាល់បុណ្យ7មករាថាជាបុណ្យជាតិរដ្ឋាភិបាលអាចមានសិទ្ធិដកបញ្ចុះថវិកាជាតិទៅចាយរៀងរាល់ឆ្នាំហើយចាយគ្រប់ស្ថាប័នដើម្បីឲ្យរៀបចំពិធីបង្កើតកម្មវិធីបុណ្យ7មករាដោយញាតិញោមមើលឃើញថាឆ្នាំនេះចាយលុយ1,000,000 ដុល្លារតើខ្ទង់ចំណាយមកមកពីប្រភពណាបើសិនជាខ្ទង់ចំណាយ1,000,000 ដុល្លារយកទៅធ្វើពិធីប្រារព្ធទិវា7មករាហើយសម្លឹងមើលទៅផ្លូវថ្នល់សម្លឹងមើលទៅហេដ្ឋារចនាសម្ព័ន្ធពពួនក្រូចស្រប់ធារាសាស្ត្រទឹកដើម្បីឲ្យអ្នកស្រុកធ្វើកសិកម្មមកលៀនអាចធ្វើបានបឹងមួយដ៏ស្អាតដ៏ធំដែលប្រួតខ្មែរអាចទាញយកផលប្រយោជន៍ពីបឹងធំនោះបានទាំងជលសាទាំងទឹកទាំងដំណាំបន្លែបង្ការពជាប្រួតខ្មែរអាចបង្កើនសេដ្ឋកិច្ចទីកាវិនិយោគ1,000,000 ដុល្លារប៉ុន្តែរដ្ឋាភិបាលដកលុយ1,000,000 ដុល្លារទៅបង្កើតពិធីប្រារព្ធទិវា7មករាយើងមើលមិនឃើញតើខ្ទង់ចំណាយជាខ្ទង់ចំណាយរបស់ជាតិជាហោប៉ៅជាតិជាថវិកាចេញពីរដ្ឋាភិបាលជាតិឬក៏ចេញពីជ្រុងណាទាំងអស់នេះដែលយើងមើលឃើញថាពេលដែលព្រះមហាក្សត្រចាប់ដើមឡាយប្រមុខទទួលស្គាល់ថាជាបុណ្យជាតិរដ្ឋាភិបាលបានយាងដកលុយជាតិចាយភ្លាមគឺចាយ1,000,000 ដុល្លារហើយឥឡូវយើងមើលឃើញមុនការឡាយប្រហោះរបស់ព្រះមហាក្សត្រការធ្វើបុណ្យ7មករាមិនមានប្រកាសទីខ្ទង់ចំណាយរបស់ជាតិទេគឺគេចាយតាមលក្ខណៈអ្នកដែលទទួលផលពី7មករាគេចាយលុយមកលើពី7មករានេះប៉ុន្តែក្រោយពីព្រះមហាក្សត្រលោកយល់ព្រមឡាយប្រហោះគេដកលុយជាតិចាយព្រៀងអញ្ចឹងបើសិនជាគេបន្តចាយ1,000,000រៀងរាល់ឆ្នាំបើគេចាយ40ឆ្នាំដូចកន្លងមុននេះយើងអស់លុយ40,000,000 ដុល្លារបើយើងយកលុយ40,000,000 ដុល្លារទៅកសាងរោងចក្រផលិតដំឡូងមីក្តីរោងចក្រស្ករសក្តីយើងធ្វើបានហើយពលរដ្ឋខ្មែរជាពលរដ្ឋដែលចូលចិត្តនិយមដាំដុះហើយមានដំណាំកសិកម្មសពថ្ងៃដំឡូងមីស្ទើរតែគ្រប់ភាគនៃប្រទេសកម្ពុជាដាំដំឡូងមីហើយយើងដាំដំឡូងមីបានលក់វត្ថុធាតុដើមដំឡូងមីទៅឲ្យជនបរទេសតែពលរដ្ឋខ្មែរមិនមានលទ្ធភាពអាចផលិតដោយសាររដ្ឋាភិបាលខ្មែរយើងមិនបានរៀបចំបង្កើតរោងចក្រដើម្បីផលិតអយអយដំឡូងមីនឹងคล้ายទៅជាផលិតផលល្អដើម្បីលក់នៅលើទីផ្សារពិភពលោកទេគឺយើងលក់វត្ថុធាតុដើមអយមានលក់មើមដំឡូងអយគេទាំងស្រុងយើងធ្វើអត់បានចុះបើយើងគិតយកថាវិការដែលទៅប្រົບទិវាបរទេសគ្មានពីទឹកដីមកបង្កើតរោងចក្រតើពលរដ្ឋទីនេះប៉ុណ្ណាតើជាតិទីនេះប៉ុណ្ណាចំណេញទី1ពលរដ្ឋមានការងារធ្វើមានចំណូលសេដ្ឋកិច្ចទី2ខោប៉ៅរបស់ជាតិអត់បានដកលុយចាយ1,000,000 ដុល្លាររាល់ឆ្នាំដូច្នេះយើងសរុបសេចក្តីមកវិញទាំងព្រះមហាក្សត្រទាំងរដ្ឋាភិបាលក៏រួមចំណែកខុសដែលចាយលុយចាញ់ពីរដ្ឋាភិបាលជាតិចាយលុយជាតិដែលជាញើសឈាមនៃការបងពួនរបស់ប្រជាពលរដ្ឋទៅប្ររពទៅលើទិវាដែលមិនមានផលដល់ជាតិសោះអញ្ចឹងតើមកដល់មុខនេះកំហុសនៅលើដៃនាយករដ្ឋមន្ត្រីឬក៏កំហុសនៅក្នុងដៃព្រះមហាក្សត្រដែរនៅក្នុងព្រះហស្តព្រះមហាក្សត្រដែរបើតាមខ្ញុំអនាត្មាពិភាក្សាមើលទៅក្នុងទិដ្ឋភាពនេះគឺកំហុសមិនមែននៅលើដៃនាយករដ្ឋមន្ត្រីជាមួយទេគឺព្រះមហាក្សត្រក៏រួមព្រះហស្តក្នុងការចុះហត្ថលេខាទទួលស្គាល់ការចាយវាយថវិកាជាតិនេះដែរពីព្រោះព្រះអង្គឡាយព្រះហស្តឲ្យទៅជាបុណ្យជាតិហើយខាតបង់ទី3ខាតបងទី2មិញមកខាតបងប្រជាខាតបងទី2គឺខាតបងទឹកចិត្តពលរដ្ឋបំផាក់ស្មារតីពលរដ្ឋទ
ិវៀននឹងជាទិវៀរំលោភបំពានជាទិវៀប្រហារជីវិតខ្មែរនៅពេលនេះបាត់បង់ជីវិតខ្មែរច្រើនណាស់ប៉ុន្តែស្រាប់តែពេលគេមិនហៅថាព្រឹត្តិការណ៍7មករាគេហៅថាជាបុណ្យជាតិទៅវិញពលរដ្ឋខ្មែរបាត់បង់ជីវិតសាសន៍ពុទ្ធមួយបាក់ទឹកចិត្តមួយបាត់បង់ស្មារតីជាតិយមមួយអញ្ចឹងព្រះមហាក្សត្រក្រៅពីឡាយប្រហោះអយចៃលុយជាតិគឺបំផ្លាញឆន្ទៈជាតិបំផ្លាញមនសិការដូច្នេះមកគឺថាអវ័យដែលព្រះមហាក្សត្រនោះពំពេញព្រះរាជកិច្ចនេះគឺជាព្រះរាជកិច្ចដែលមិនត្រឹមត្រូវព្រះរាជកិច្ចដែលប្រឆាំងពីទស្សនៈរាជរដ្ឋដូច្នេះទាំងអស់នេះដែលញាតិញោមជនរួមជាតិខ្មែរយើងត្រូវធ្វើការពិចារណាទៅលើស្ថាប័នជាតិទាំង3ស្ថាប័នទី1គឺស្ថាប័នព្រះបរមរាជវាំងស្ថាប័នទី2គឺស្ថាប័នវត្តអារាមដែលយើងមើលឃើញការដើរទូនីតិមិនទាន់សកម្មពេញលេញស្ថាប័នទី3គឺរដ្ឋាភិបាលទាំងមូលដែលធ្វើឲ្យបាត់បង់ដល់ផលប្រយោជន៍ជាតិកំបាក់ស្មារតីសម្រាប់មនសិការរំលាយឆន្ទៈហើយបន្តដំណើរពំពេញសេចក្តីត្រូវការរបស់យូហានុយខាតបង់អនាគតដ៏វែងអន្លាយគឺទាំងនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្ររួមគ្នាទទួលស្គាល់និងក្រឡៃការឈ្លានពានរបស់យូនថាជាការសង្គ្រោះហើយយូនគេរួចខ្លួនរហូតឥឡូវស្មាទាញឧទាហរណ៍យូនមកបង្កើតរបបប្រល័យពូជសាសន៍ដល់ពេលបង្កើតតឡាការខ្មែរក្រហមកាត់ក្តីអត់បានកាត់ក្តីយូនអត់បានកាត់ក្តីចិនកាត់ក្តីខ្មែរគ្នាឯងឥឡូវយូននេះបង្កើតអំពើមករារុញឲ្យមហាក្សត្រទទួលរុញឲ្យនាយករដ្ឋមន្ត្រីទទួលហើយបើកាលណាមនុស្សបើកាលណាព្រះមហាក្សត្រលោកព្រមទទួលប្រជានុរាស្ត្រដើរតាមហើយបើប្រជានុរាស្ត្រព្រមដើរតាមព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីនៅពេលនេះគឺយើងដកថវិកាជាតិរៀងរាល់ឆ្នាំមកលានដុល្លារនេះទៅចាយហេមហួយអត់ប្រយោជន៍ញាតិញោមបើសិនជាយកថវិកាមកលានដុល្លារទៅកសាងមន្ទីរពេទ្យសម្ភពក្តីទៅកសាងមន្ទីរពេទ្យមេដានិងទារកក្តីម្លេះអាចញាតិញោមស្ត្រីខ្មែរនៅទូទាំងប្រទេសអាចទៅឆ្លងទន្លេបានស្រួលមិនមានការព្រួយបារម្ភអំពីការស្លាប់នៃការប្រសូតកូនទាំងអស់នេះបរដ្ឋាភិបាលនិងព្រះមហាក្សត្រឆ្វេងយល់ទាំងអស់នេះមេត្តាហើយនឹងស្ត្រីខ្មែរនឹងមិនជួបឧបសគ្គមិនជួបបញ្ហាក្នុងការចិញ្ចឹមជីវិតផងមិនជួបបញ្ហាក្នុងការឆ្លងទន្លេផងទាំងអស់នេះបើយើងមើលមិនឃើញថាជាកំហុសសម្រាប់ជាតិទេយើងនៅដើរតាមរបបមួយនេះជាតិយើងរងគ្រោះខ្លួនណាញាតិញោមដូច្នេះអាត្មារៀបរាប់អំពីខាតបង់3ខាតបង់ទី1ថាវិការជាតិខាតបង់ទី2បាត់បង់ទំនុកចិត្តនិងបាត់ក្តីសង្ឃឹមធ្វើឲ្យប្រជាពលរដ្ឋខ្មែរបាត់បង់មនសិការនៃការរំលោភមកលើផ្លូវចិត្តខាតបង់ទី3គឺក្រឡៃប្រវត្តិសាស្ត្រអយយូនឈ្នះលើឆាកអន្តរជាតិដែលយូនមានទូនីតិនេះឆ្លៀនពៀនរំលោភបរណភិទ្ធិដីបែជានយោបាយរដ្ឋមន្ត្រីនិងព្រះមហាក្សត្រឡាយពហុទទួលស្គាល់ថាជាបុណ្យជាតិគេតោងជានេះសង្គ្រោះវិញគេមានទូនីតិលើពិភពលោកថាគេបានសង្គ្រោះខ្មែរជាតិពិតគេអ្នករំលោភទឹកដីយើងគេបានខ្លាយខ្លួនទៅជាអ្នកសង្គ្រោះគេមកសង្គ្រោះក្នុងផលប្រយោជន៍គេហើយយើងព្រមទទួលស្គាល់គេមិនមែនទទួលស្គាល់រាជធម្មតាទេគឺព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីដូច្នេះបើនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្របានធ្វើឲ្យបាត់បង់ខាតផលប្រយោជន៍ជាតិយ៉ាងដូច្នេះតើពលរដ្ឋខ្មែរគួរធ្វើការត្រិះរិះពិចារណាដល់កម្រិតណាហើយបើប្រៀបធៀបនឹងប្រជាពលរដ្ឋខ្មែរនៅក្រុងឡង់ឌីម្សិលមិញនៅមែលប៊នម្សិលមិញយើងបដិសេធយើងជាប្រជានុរាស្ត្រជាប្រជាពលរដ្ឋសាមញ្ញធម្មតាយើងមើលឃើញថានេះគឺជាការខាតបង់ផលប្រយោជន៍ជាតិហេតុអ្វីបានអ្នកដឹកនាំយើងធ្វើអ៊ីចឹងត្រង់ចំណុចនេះប្រតិភូភេតៈធម៌មរុខុនផននឹងធ្វើការបកស្រាយជុំវិញបញ្ហាអ្នកដឹកនាំខ្មែរត្រូវអំពើហើយហេតុអ្វីបានពលរដ្ឋខ្មែរជឿនឹងអំពើត្រូវអំពើគឺគេរុញឲ្យព្រះមហាក្សត្រឡាយប្រហួរត្រូវអំពើគឺគេរុញឲ្យអ្នកដឹកនាំយើងបន្តទី40ឆ្នាំអត់ចប់ហើយហេតុអ្វីបានពលរដ្ឋខ្មែរត្រូវការជឿឬអំពើទាំងអស់នេះសូមរដ្ឋនីយប្រតិភូភេតៈធម៌មរុខុនផនគឺការបកស្រាយពញ្ញុលញាតញោមក្រានមុនជាបឋមសូមក្រាបថ្វាយបង្គំអង្គបុត្របន្តិញចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់ថ្វាយបង្គំព្រះមហាថេរដែលបានចូលស្ដាប់ហើយធ្វើការរាប់អានដល់អនុថេរចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់ខ្ញុំកណាត្មារំលឹកចូលរួមថ្ងៃនេះសូមឆ្លុះបញ្ចាំងពីរឿងអបិយជំនឿខ្លះដែលប្រសងខ្មែរយើងនៅតែមានជំនឿងប់ងល់ហើយកំពុងតែដឹកនាំពុទ្ធបរិស័ទឲ្យជឿងប់ងល់ខ្វះបញ្ញាខ្វះជំនឿប្រកបដោយជំនឿលក្ខណៈវិទ្យាសាស្ត្រចម្រើនពរហើយសូមឆ្លុះបញ្ចាំងនឹងក៏សូមខន្តីអភ័យទោសជាមុនពីសំណាក់
ញាតិញោមពុទ្ធបរិស័ទជាខ្មែរអ៊ីស្លាមដែលកំពុងរស់រាននឹងជីវិតនៅក្នុងស្រុកខ្មែរយើងនេះខ្ញុំកណាត្មាកាលពីនៅក្មេងមកឮសូរថាចាមបកែធ្វើអំពើណាស់ហើយគឺគេមានជំនឿមានដូចថាការគិតពិចារណាថែរសាអបិយជំនឿរបស់គេចម្រើនពរប៉ុន្តែរហូតដល់ពេលនេះគឺជំនឿឬក៏អំពើចាមទាំងឡាយដែលចេះដឹងមន្តអាគមគាថានោះគឺมันបានជួយស្អីដល់ប្រទេសជាតិមាតុភូមិរបស់ចាមទេទីបំផុតគឺនគរចម្ប៉ាត្រូវរលាយក្រមការឈ្លានពានក្រមអំពើល្បិចកិច្ចកលរបស់ជនជាតិយួនដូច្នេះរឿងទាំងអស់នេះជារឿងត្រូវពិចារណាសម្រាប់កូនខ្មែរគ្រប់ជំនាន់ត្រូវសិក្សាពិចារណាបើផ្អែកទៅតាមទ្រឹស្ដីព្រះពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងថាល្បែង3ប្រការល្បែងស្រីល្បែងស្រាល្បែងភ្នាល់ទាំងឡាយហើយពាក្យថាអំពើនេះញាតិញោមជាច្រើនតែមានជំនឿជឿជាក់ថាដាក់ទៅហើមពោះដាក់ទៅធ្វើឲ្យមនុស្សនឹងវិកលចរិតធ្វើឲ្យមនុស្សឈួតលីលាធ្វើឲ្យមនុស្សនឹងបាត់បង់ស្មារតីជាដើមបើផ្អែកតាមទ្រឹស្ដីពធរបស់ព្រះសម្មាសម្ពុទ្ធនឹងគ្រឿងពង្វក់ផ្លូវចិត្តនេះគឺជារឿងដែលមនុស្សទាំងឡាយជួបប្រទះហើយប្រទេសជាតិខាងយើងគេធ្វើព្យាយាមរៀបចំរបៀបកិច្ចកលនឹងដោយថាលបែងស្រីលបែងស្រាលបែងភ្នាល់ឬក៏គ្រឿងពង្វក់ស្មារតីបំពុលសង្គមដើម្បីបំផន់ប្រវត្តិសាស្ត្រល្បិចកិច្ចការការទូតល្បិចនយោបាយដែលគេដាក់គេចងយើងកុំឲ្យយើងរត់រួចកុំឲ្យយើងងាកគ្រិតចេញពីក្លេរបស់គេចម្រើនពរនេះហើយដែលលោកហៅថាអំពើអំពើដែលគេធ្វើសម្រាប់ពង្វក់ស្មារតីសម្រាប់អ្នកនយោបាយអានឹងជារឿងធំណាស់សម្រាប់បំផ្លាញជាតិរបស់យើងហើយបើអំពើដែលគេធ្វើសម្រាប់គុំសង្សារទាំងឡាយអានឹងវាអត់មានគ្រោះថ្នាក់អីសម្រាប់ដល់ជាតិដល់សង្គមយើងប្រមាណទេអានឹងវាជារឿងបុគ្គលប៉ុន្តែបើអ្នកនយោបាយណានៅលុះក្នុងអំណាចនៃអារម្មណ៍ទាំងឡាយគេហៅថាកាមអារម្មណ៍ដូចថារូបសម្លេងក្លិនរសសម្ផស្សជាដើមអ្នកនយោបាយដែលត្រូវអំពើនឹងហើយគឺមិនងាយនឹងដកខ្លួនរួចទេជាមនុស្សស្រវឹងជាមនុស្សវង្វេងជាមនុស្សគឺថាបាត់បង់ស្មារតីលែងគិតផលប្រយោជន៍ជាតិជាដើមអញ្ចឹងហើយល្បិចកិច្ចកលនយោបាយរបស់យួនគេរៀបចំល្បិចកិច្ចកលបំផ្លាញបំភ្លៃប្រវត្តិសាស្ត្រជារឿងមួយហើយប៉ុន្តែរឿងដែលគេកំពុងតែរៀបចំហើយគេបានរៀបចំគេបានជោគជ័យមកហើយឧទាហរណ៍ដូចជាស្ដេចជ័យជេដ្ឋាទី2នេះហើយជាល្បិចជាអំពើដែលគេធ្វើមកលើប្របាទជ័យជេដ្ឋាទី2ហើយលងខ្លួនរហូតបាត់បង់ទឹកដីកម្ពុជាដ៏ធំធេងកម្ពុជាក្រមដ៏ធំធេងគឺល្បិចស្អីជាអំពើស្អីអំពើនេះគឺជាការពង្វក់ស្មារតីបើយើងត្រូវការស្រីនឹងគេយកស្រីមកឲ្យដូចជាប្របាទជ័យជេដ្ឋាទី2អញ្ចឹងជំនាន់តោះហើយបើកាលណាលោកត្រូវអំពើនឹងហើយដោយសារលងក្នុងសម្រស់កហៅរូបលងក្នុងសម្លេងលងក្នុងក្លិនលងក្នុងរសក្នុងសម្ផស្សជាដើមហើយអ្នកនយោបាយយួនគឺគេបានរៀបចំគិតច្រើនណាស់ទាក់ទងនឹងបញ្ហាហ្នឹងដូចឧទាហរណ៍ថ្មីនេះឬក៏ប្រវត្តិសាស្ត្រយើងឬក៏អ្វីដែលកំពុងតែកើតមាននៅក្នុងស្រុកខ្មែរយើងបច្ចុប្បន្ននេះគឺថានាយទាហានពលទាហានត្រូវតែទៅរៀននៅវៀតណាមទៅរៀនសូត្រចំណេះនៅវៀតណាមដូច្នេះហើយគេបំពាក់បំពន់ស្មារតីឲ្យមន្ត្រីនឹងមានប្រពន្ធក្មេងមានសង្សារជាយួនមានប្រពន្ធចង់ឲ្យជាដើមហើយគេរៀបចំមាននឹងហើយអានឹងហើយជាអំពើរបស់គេដែលគេយករូបនឹងទៅតាក់គេយករូបនឹងទៅដាក់ដើម្បីឲ្យអ្នកនយោបាយដើម្បីឲ្យពួកនឹងពលវង្វេងលងក្នុងសម្រស់នឹងចម្រើនពរព្រះសម្មាសម្ពុទ្ធនៃយើងកាលដែលព្រះអង្គកើតជាបរមពុរិស័ទនោះក៏ព្រះអង្គធ្លាប់លងក្នុងនឹងធ្លាប់ត្រូវអំពើគឺកាមារម្មណ៍ទាំងឡាយដែលវាមកប៉ះវាមកញ៉ាំងជីវិតរបស់ព្រះអង្គនឹងឲ្យវង្វេងឲ្យរង្វាន់ឲ្យភ្លេចស្មារតីដែរឧទាហរណ៍ព្រះអង្គកើតជាកងោកមាសណាគេយកសត្វកងោកញីមកតាក់បានហើយមហាក្សត្រយើងដែលបាត់បង់ទឹកដីហើយខ្មែរយើងបច្ចុប្បន្នដែលដូចថាធ្លាក់ខ្លួនមកដល់កម្រិតនឹងគឺដោយសារតែមេដឹកនាំខ្មែរវាស្ថិតនៅក្នុងអំណាចនៃទាំង3ហ្នឹងបានអ្នកណាត្រូវការពលដោយស័កដោយយោះគឺគេយកស័កយកយោះយកអ្វីនឹងយកមកតាក់យើងឧទាហរណ៍ដូចគេថាគេចាប់ប្របាកចាប់អង្គញាសើនគួយបានដោយសារគុំជួយគួង
លោកក្នុងអំណាចនៃលៀបសការៈដែលគេឲ្យបន្តិចបន្តួចមករៀបការប្រាប់យួនទៅយួនក៏គេចាប់បានចំណានប៉គេចាប់បានប្របាទលោកអញ្ញាសើអង្គុយហើយករណីលោកប៉ាន់សវណ្ណដែលថាលិចធ្លាយរឿងលោកប៉ាន់សវណ្ណមិនចូលរួមបំផ្លាញជាតិមិនអនុញ្ញាតឲ្យយួនគេមកប្លន់ទឹកដីមិនអនុញ្ញាតឲ្យយួនគេធ្វើគឺថាបញ្ចូលជនជាតិគេរំកិលព្រំដែនគេមកចូលទឹកដីខ្មែរហ្នឹងគឺដោយសារគេបំពុលគណៈបកប្រជាជននឹងបានកាលនោះគឺលោកហ៊ុនសែននឹងខ្លួនឯងទៅចាប់លោកប៉ែនសវណ្ណនៅក្នុងផ្ទះលោកប៉ែនសវណ្ណហ្នឹងហើយអាហ្នឹងដូចថាគេឲ្យខ្មែរគេយកល្បិចកិច្ចកលនយោបាយគេឲ្យខ្មែរហ្នឹងបែកបាក់ឲ្យខ្មែរហ្នឹងលង់នៅក្នុងលៀបសក្ការៈលង់នៅក្នុងបុណ្យស័ក្តិហើយរហូតដល់ពេលឥឡូវនេះមិនត្រឹមតែមន្ត្រីនាយទាហានពលទាហានទៅរៀននៅយួនហើយគេបំពាក់បំពន់ឲ្យមានប្រពន្ធយួនទេសូម្បីតែប្រសង់ខ្មែរមួយចំនួនហ្នឹងក៏គេឲ្យទៅធ្វើកម្មសិក្សាគេឲ្យមានតំណែងតំណងជាមួយយួនហើយគេទៅគេរៀបចំឲ្យមានស្ត្រីក្មេងៗអីមកទទួលមកបដិសន្ធារៈជារបៀបលួងលោមជារបៀបទន់ភ្លន់ជារបៀបគឺថាពិធីការទូតគោរពអោនលំទោនចម្រើនពរដល់ហើយបើសិនជាយើងភ្លេចភ្លាំងអណាយើងលងក្នុងសម្រស់ហ្នឹងយើងលងក្នុងរូបយើងលងក្នុងសម្លេងយើងលងក្នុងក្លិនយើងលងក្នុងសម្ផស្សហ្នឹងអាហ្នឹងហើយជាអំពើដែលគេធ្វើមកលើយើងអំពើមួយទៀតដែលគេបំភ្លៃប្រវត្តិសាស្ត្រដែលញាតិញោមបានស្ដាប់ប្រសង់ស្ដាប់អ្នកស្នេហាជាតិយើងស្ដាប់អ្នកប្រាជ្ញស្ដាប់បណ្ឌិតសប្បុរសដែលបានបកស្រាយបង្ហាញមកហើយគឺថារឿងខ្មែរក្រហមកើតមករហូតដល់គណៈបកប្រជាជនហ្នឹងក៏ជាខ្មែរក្រហមហើយគណៈបកប្រជាជនមកដែលខ្មែរក្រហមពីដើមមកយួនអ្នកបកកើតហ្នឹងតាំងពីឆ្នាំ1952មកអសំទោសឆ្នាំ1951មកខ្មែរវៀតមិញហ្នឹងគឺគេបកកើតគណៈបកបដិវត្តប្រជាជនកម្ពុជាគណៈបកបដិវត្តប្រជាជនកម្ពុជានឹងហើយជាឫសគល់គណៈបកប្រជាជនសពថ្ងៃហ្នឹងដែលពីដើមមកមានសឹងងុកមិញឬក៏ផាំវ៉ាន់ហោឬក៏អាចារ្យមានមនុស្ស3នាក់ហ្នឹងមានឈ្មោះតែមួយទេមានទូសមុទ្រច័ន្ទសម័យនួនជាសោភឹមជាដើមហើយមនុស្សទាំងហ្នឹងហើយជាឫសគល់នៃគណៈបកប្រជាជនសពថ្ងៃហ្នឹងហើយប៉ុន្តែគណៈបកបដិវត្តប្រជាជនកម្ពុជាកាលនោះដែលចេញមកទៅជាខ្មែរក្រហមហ្នឹងដោយថាខ្មែរក្រហមមាន2ក្រុមអាខ្មែរក្រហមមួយក្រុមនោះគឺស្ដាប់បង្គាប់យួនហើយខ្មែរក្រហមមួយក្រុមដូចក្រុមនួនជាក្រុមអៀងសេរីក្រុមប៉ុលពតឃីវសំផននេះមានមនសិការស្នេហាជាតិគួសំដងអស់នឹងហើយដែលជាសត្រូវរបស់យួនគេទម្លាក់គេលើកបន្ទប់ខ្មែរក្រហមដែលគេលើកបន្ទប់ខ្មែរក្រហមដែលគ្រប់ត្រដែលធ្វើតាមគេដែលធ្វើតាមនយោបាយរបស់គេចម្រើនពរដូច្នេះហើយឥឡូវនេះគេបខំឲ្យខ្មែរក្រហមគឺគណៈបកប្រជាជនសពថ្ងៃហ្នឹងទទួលស្គាល់ថាជានយោបាយដែលគេជួយបង្រួបបង្រួមនយោបាយដែលគេជួយធ្វើឲ្យខ្មែរសន្តិភាពជានយោបាយដែលគេជួយផ្ដួលខ្មែរក្រហមប៉ុន្តែតាមពិតគឺខ្មែរក្រហមតែមួយមកកាន់អំណាចគាត់ថាខ្មែរក្រហមមួយវាមិនគោរពយួនខ្មែរក្រហមមួយគោរពយួនអីចឹងតើអញ្ចឹងគេបំផ្លាញពួកណាដែលមិនគោរពយួនហ្នឹងខ្ញុំកណាឆ្លោះសង្ខេបបង្ហាញមកហ្នឹងចង់ដាស់ស្មារតីប្រសង់បច្ចុប្បន្ននេះដែលលោកនៅដឹកនាំពុទ្ធបរិស័ទឲ្យជឿរឿងអាគមគាថាហ្នឹងហើយចង់បញ្យល់ពាក្យថាស្អីទៅអាគមហ្នឹងគឺថារឿងស្អីដែលគេពង្វក់គេបញ្ចូលមកឧបមាថាបើគាថាគេបញ្ចូលគាថាមកបល័យឬក៏ក្បួនស្អីគេបញ្ចូលមកប៉ុន្តែអាល្បិចកិច្ចកលរបៀបបង្វែងដានបង្វក់ស្មារតីទាំងអស់ដែលគេរៀបចំឡើងជាឈុតឆាកឲ្យមនុស្សលងឲ្យមនុស្សបាត់បង់ស្មារតីឲ្យមនុស្សភ្លេចគិតពីជាតិឲ្យមនុស្សភ្លេចគិតពីប្រយោជន៍សង្គមឲ្យមនុស្សគិតតែរឿងប្រយោជន៍ផ្ទាល់ខ្លួនអាទាំងអស់នឹងហើយគឺសុទ្ធតែជាអំពើណាអំពើពាក្យថាអំពើហ្នឹងបើយើងនិយាយតាមភាសាបាលីគេហៅកម្មៈគឺអំពើបង្វែងដានប្រវត្តិសាស្ត្រឲ្យខ្មែរយើងភ្លេចប្រវត្តិសាស្ត្រគឺគេបានធ្វើមកហើយគឺថាអត់ឲ្យខ្មែរយើងរៀនប្រវត្តិសាស្ត្រទេអំពើដែលគេធ្វើឲ្យយើងពុលគេបានធ្វើមកហើយគឺគ្រឿងញៀនកន្លែងណាក៏គ្រឿងញៀនគ្រឿងសង្វឹងដែរនៅតាមផ្លូវកន្លែងណាក៏ផ្សាយស្រាដែរជាមោទនភាពណាអ្នកណាផឹកទៅមានកម្លាំងបើកម្លាំងអំពើដែលគេរំលោភបំពានព្រំដែនយើងអាហ្នឹងក៏ជាអំពើដែរដែលគេធ្វើមក
អង្គើគឺគេយកដីសម្បត្តិសេដ្ឋកិច្ចដែលគេផ្ទេរពីស្រុកមួយទៅស្រុកមួយឧទាហរណ៍នៅខេត្តរតនគិរីដីប្រមាណជាង40,000ហិកតាដែលគ្រប់គ្រងដោយកងទ័ពយួនពីដើមមកវាមិនមែនជារបស់កងទ័ពយួនប៉ុន្តែជាយើងសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលហ៊ុនសែនហ្នឹងសម្បត្តិសេដ្ឋកិច្ចដោយក្រុមហ៊ុនឯកជនអញ្ចឹងគេធ្វើល្បិចកិច្ចកលបង្វែងដើមដូរពីមួយទៅមួយពីមួយទៅមួយទៅដល់ក្រុមហ៊ុនយួនដែលគ្រប់គ្រងដោយកងទ័ពវៀតណាមជាង40,000ហិកតានៅតាមព្រំដែនរតនគិរីអាហ្នឹងជាអំពើដែលគេធ្វើដើម្បីល្បិចគ្រប់យ៉ាងគេធ្វើដើម្បីយកជាតិរបស់យើងហើយខ្មែរយើងយើងអត់គិតទេយើងនៅតែរក្សារឿងមុនអាគមគាថាអូមអាមហ្នឹងតើមុនអាគមគាថាអូមអាមដែលយើងបញ្ចូលបញ្ចុះហ្នឹងតើដាក់ដែលដាក់ឲ្យមានដឹកនាំយួនណាឈួតមួយទេបើយើងខ្លាំងបើយើងការពារបានអាទាំងអស់ហ្នឹងហើយចង់ដាស់ស្មារតីញាតិញោមថាបសងអង្គណាដែលលោកចាញ់រូបភាពហ្នឹងគឺជារឿងឈួតជារឿងដឹកនាំពុទ្ធបរិស័ទឲ្យខុសជារឿងដឹកនាំពុទ្ធបរិស័ទឲ្យវង្វេងវង្វាន់សពថ្ងៃរឿងយន់រឿងគាថាមុនអាគមនេះជារឿងផ្លូវចិត្តមួយជារឿងដូចថាគេហៅចិត្តសាស្ត្រមួយប៉ុន្តែរឿងទាំងអស់ហ្នឹងមានអតិពលសម្រាប់អ្នកនយោបាយទេមានអតិពលសម្រាប់អ្នកសិក្សារៀនសូត្រទេគឺបានសម្រាប់តែមនុស្សល្ងង់បានតែការពុតផលខកដើម្បីប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះហើយលើកឧទាហរណ៍ជាក់ស្ដែងដែលយើងធ្លាប់គិតថាជនជាតិចាមប្រកែធ្វើអំពើណាតើជនជាតិចាមទៅធ្វើអំពើស្អីដោយមេដឹកនាំជួននឹងវង្វេងស្បាក់ហើមពោះបាត់បង់ស្មារតីប្រគល់ទឹកដីឲ្យចាមវិញអត់ទេញាតិយោអញ្ចឹងអំពើទាំងឡាយណាដែលគេធ្វើមកលើយើងសពថ្ងៃនេះបើនិយាយតាមព្រះសម្មាសម្ពុទ្ធនឹងគឺថាមាន5រូបសំឡេងក្លិនរសសំភ័សរូបបានន័យថាមនុស្សយើងត្រូវការរូបយុវជនយុវតីទាំងឡាយឈួតវង្វេងដោយសារតែរូបនឹងហើយបើអ្នកណាមិនបានគិតពិចារណាគឺយករូបនឹងទៅធ្វើយករូបគឺជាអំពើមួយដើម្បីបំពុលឲ្យមនុស្សនឹងពុលឆ្លក់វង្វេងដោយសារឃើញរូបនឹងយកសំឡេងនឹងទៅបំពុលបំពួកឲ្យមនុស្សនឹងពុលដោយសារតែសំឡេងនឹងអញ្ចឹងហើយបានព្រះអង្គសម្ដែងថាតថាគតពិចារណាមិនឃើញទេនៅសត្វជាតិឯណាមួយដែលផ្សាយទៅហើយធ្វើឲ្យបេះដូងបរោះញោកញោកឆ្លក់វង្វេងដូចជាសំឡេងស្ត្រីគ្មានអញ្ចឹងអញ្ចឹងគឺថាក្រុងហូជីមិញក្រុងហាណូយគឺគេរៀបចំច្បាស់ណាស់មិនតថាគតពិចារណាមិនឃើញទេនៅសត្វជាតិឯណាមួយដូចជារូបជាដើមដែលផ្សាយទៅហើយបំពុលពង្វក់ស្មារតីដោយប៉ះចាក់ខុបរោះទៅឲ្យបរោះវង្វេងវត្តដោយសាររូបហ្នឹងគឺគ្មានទេអញ្ចឹងហើយអ្នកនយោបាយញាតិញោមមើលពុលដោយសារអីដោយសាររូបល្អណាគេហៅថាមាន3អំណាចបុណ្យស័ក្តិហើយនឹងអា1គឺអ្នកណាត្រូវការអំណាចឲ្យអំណាចអ្នកណាត្រូវការលុយឲ្យលុយអ្នកណាត្រូវការស្រីឲ្យស្រីអ្នកណាត្រូវការស្រាឲ្យស្រាអញ្ចឹងបើនិយាយពីរឿងដីប្រេងសម្បត្តិសេដ្ឋកិច្ចដែលក្រុមហ៊ុនយួនចូលមកគ្រប់គ្រងសពថ្ងៃដោយកងទ័ពយួននោះគឺថាខ្មែរយើងចូលអត់ចុះទេនេះបើតាមប្រសាសន៍ដែលលោកបណ្ឌិតកែមលីលោកបានស្រាវជ្រាវចូលអត់ចុះទេហើយមេឃុំយើងមេភូមិដែលទៅបានតែមើលពីក្រៅឯងគេឲ្យលុយបន្តិចតួចមកទៅសារគេថាគេល្អអាហ្នឹងឯងជាអំពើដែលគេធ្វើមកលើខ្មែរយើងនឹងរូបភាពគ្រប់បែបយ៉ាងហើយអំពើអីទៀតដែលគេធ្វើមកច្រើនណាស់ញាតិញោមបើខ្មែរយើងណាពុលចំណីអាហារអាហ្នឹងឯងជាអំពើដែលគេបំពុលមកខ្មែរយើងណាដែលពុលដោយសារយើងបាត់បង់សញ្ជាតិដោយសារយើងត្រូវការលុយគេឲ្យលុយបងយើងឲ្យសញ្ជាតិទៅគេណាអយើងពុលផ្នែកប្រវត្តិសាស្ត្រយើងអត់ដឹងប្រវត្តិសាស្ត្រខ្មែរយើងដែលបានរួចខ្លួនឆ្នាំ1993ដោយសារអន្តរជាតិប្រទេសលោកខាងលិចគេបានជួយយើងផងហើយដោយសារចលនាខ្មែរយើងនៅតាមជាយដែនយើងវាយដើម្បីបណ្ដេញជនជាតិបណ្ដេញកងទ័ពយួនចេញពីទឹកដីខ្មែរយើងផងហើយគេជួយដោះអំពើយើងដែរអាហ្នឹងបើយើងនិយាយតាមបៀបអបិយជំនឿដែលញាតិញោមមិនដែលបានគិតនោះគឺថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991គេបង្គាប់ថាសន្ធិសញ្ញាឬក៏កិច្ចព្រមព្រៀងទាំងឡាយណាដែលហ៊ុនសែនធ្វើក្នុងពេលដែលយួនចូលមកឈ្លានពាននេះអញ្ចឹងអន្តរជាតិគេអត់ដែលទទួលស្គាល់ថាថ្ងៃ7មករាជាថ្ងៃដែលយួនចូលមករំដោះទេចុះចម្លែកអីដែលខ្មែរយើងក្នុងឋានៈជាបរិជាផងក្នុងឋានៈជាមេដឹកនាំផងហើយជាប្រជាពលរដ្ឋផងយើងនៅបាត់ភ្នែកយើងនៅ
ធ្វើកោនធ្វើត្រង់ដល់ណាទៀតបើអន្តរជាតិគេអត់ទទួលស្គាល់អាហ្នឹងគឺអន្តរជាតិគេជួយដោះអំពើគឺការបង្វែរប្រវត្តិសាស្ត្រយើងហ្នឹងហើយដោះអំពើយ៉ាងម៉េចគេថាសន្ធិសញ្ញាទាំងឡាយណាឬក៏កិច្ចព្រមព្រៀងទាំងឡាយណាដែលហ៊ុនសែនធ្វើក្នុងពេលដែលហ៊ុនសែននៅក្រមបង្គាប់យួនហ្នឹងគឺត្រូវនិរាករត្រូវមោឃៈត្រូវលុបចោលទាំងអស់ប៉ុន្តែរហូតដល់ពេលនេះគឺហ៊ុនសែននឹងហើយអត់ព្រមដកខ្លួនចេញពីអំពើរបស់យួនដែលគេឈ្លានពានទេអំពើដែលគេបំភ្លៃប្រវត្តិសាស្ត្រអត់ទេគឺថាមានតែព្យាយាមចងមានតែព្យាយាមទទួលយកអំពើគេមានតែព្យាយាមទទួលយកលក្ខខណ្ឌដែលគេធ្វើមកអញ្ចឹងគឺថាខ្ញុំកណានិយាយដោយសង្ខេបបង្ហាញសេចក្តីថាពាក្យថាអំពើក្នុងទីនេះគឺគ្រឿងបំពុលបំផ្លាញសតិសម្បជញ្ញៈគ្រឿងបំពុលបំផ្លាញអារម្មណ៍ទាំងឡាយមានកាមអារម្មណ៍ដែលគេបញ្ចូលតាមភ្នែកតាមត្រចៀកតាមច្រមុះតាមដាក់តាមកាយតាមចិត្តនឹងជាអំពើដែលពុលហើយបើនិយាយពីក្របខណ្ឌលោកសង្ឃវិញលោកសង្ឃណាដែលពុលនៅក្នុងរូបភាពនៃអំពើដែលគេដាក់មកហ្នឹងគឺវិលាសភេទជាលោកសង្ឃអញ្ចឹងហើយបងហ្នឹងហើយមិនឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងលងខ្លួនហើយញាតិញោមនៅតែលងខ្លួនជឿថាអូអំពើហ្នឹងបើកាលណាលោកធ្វើអញ្ចឹងទៅលោកដូចថាការពារអាហ្នឹងជាសម្បត្តិវប្បធម៌ជាតិជាមរតកជាតិជាប្រពៃណីជារបស់ដូនតាញាតិញោមនៅតែប្រកាន់ជឿខុសហើយនៅតែលងខ្លួននឹងទុកឱកាសឲ្យបកគលខលខូចខ្លះប្រើប្រាស់រូបភាពនឹងបោកញាតិញោមបើសិនជាអំពើមានអតិពលមែនគឺថាអ្នកនយោបាយមិនអាចគេចផុតទេធ្វើអំពើឲ្យអ្នកនយោបាយចុកពោះធ្វើអំពើឲ្យអ្នកនយោបាយនឹងបែកពោះធ្វើអំពើឲ្យអ្នកនយោបាយនឹងហើមពោះបានហើយប៉ុន្តែវាអត់មានអតិពលអីញាតិញោមគឺថាអាល្បិចកិច្ចកលនយោបាយរបស់គេដែលគេបញ្ចូលមកដើម្បីបំពុលសង្គមយើងនេះគឺគ្រប់រូបភាពមកអាហ្នឹងហើយជាអំពើដែលគេធ្វើមកលើខ្មែរយើងឲ្យខ្មែរយើងវង្វេងអោគេឲ្យលុយបន្តិចមកឲ្យសញ្ជាតិទៅគេឲ្យលុយបន្តិចមកឲ្យគេចូលមកនៅតាំងទីលំនៅខុសច្បាប់គេឲ្យលុយបន្តិចមកគឺថាផ្លិចគិតណាលែងគិតពីផលប្រយោជន៍ជាតិអញ្ចឹងយួនគឺថាបើគេបំផ្លាញបំភ្លៃប្រវត្តិសាស្ត្របានគេបំភ្លៃគេរំលោភបំពានព្រំដែនបានគេរំលោភបំពានគេទិញក្បាលបានគេទិញគេឲ្យស្រីបានបើសិនជាពលដោយស្រីគេឲ្យស្រីពលអំណាចបានគេឲ្យពលអំណាចលោកប៉ែនសវណ្ណដោយសារតែគាត់អត់ព្រមទទួលយកមុខមាត់អត់ព្រមទទួលយកលក្ខខណ្ឌរបស់យួនហើយដែលយួនគេត្រូវចាប់គាត់នោះហើយគេលើកអ្នកណាគឺគេលើកលោកហ៊ុនសែនដោយសារលោកហ៊ុនសែនព្រមទទួលយកអំពើរបស់គេដែលគេដាក់លក្ខខណ្ឌឲ្យជាបន្តបន្ទាប់នឹងឯងហើយគាត់ដូចថាក្បត់មនសិការក្បត់ក្រមបពពួករបស់គាត់ដែលថាពីដើមដែលគាត់ជាកូនចៅរបស់លោកប៉ែនសវណ្ណផងហ្នឹងគឺគាត់ហ៊ានដឹកនាំទ័ពនឹងទៅចាប់លោកប៉ែនសវណ្ណដើម្បីឲ្យបញ្ជូនទៅឲ្យយួនទៀតណាចម្រើនពរអាហ្នឹងចង់និយាយថាដោយសារគាត់ត្រូវនឹងអលេថាកំណត់ចិត្តរបស់គាត់នឹងវាលុះក្នុងអំណាចនៃលៀបសការៈចង់បានមុខចង់បានមាត់ទៅគិតផលប្រយោជន៍បុគ្គលគិតផលប្រយោជន៍បពពួកគាត់គិតផលប្រយោជន៍ខ្លួនគាត់ផ្ទាល់មិនបានគិតផលប្រយោជន៍ជាតិហើយវាពុលមកគឺថាសូម្បីតែអន្តរជាតិគេនៅជួយគេប្រកបឲ្យថាឲ្យលុបចោលអាសន្ធិសញ្ញានឹងហើយក៏មិនព្រមលុបទៀតអាសន្ធិសញ្ញានឹងនាំឲ្យខ្មែរបាត់ទឹកដីទឹកសមុទ្រជាដើមបាត់ទឹកសមុទ្របាត់កោះត្រល់ជាដើមជាដើមបោះអញ្ចឹងខ្ញុំកណាសូមសង្ខេបប៉ុណ្ណឹងចុះទុកប្រគិនព្រះអង្គសម្រាប់ពន្យល់ហើយបើមានសំណួរអីចោតមកខ្ញុំកណានឹងព្យាយាមបកស្រាយទៅរឿងបញ្ហានឹងទៀតកណាអរគុណព្រះអង្គខេតធម្មរូបបន្ថនអរគុណចិន្តនពោសាជាថ្មីដល់ញាតិញោមដែលបានចូលមកថ្វាយគុំតាមដានស្ដាប់ហើយផ្ដល់នូវការគាំទ្រខ្ញុំកណាអាត្មាទាំងពីរព្រះអង្គដែលរងចាំមើលក្រែងញាតិញោមមានសំណួរប៉ុន្តែខ្ញុំកណាអាត្មាបានសម្លឹងមើលមិនទាន់មានសំណួរមានតែចម្ងល់ហើយវិលជួយបន្ថែមទៅលើខ្លឹមសារនៃការបកស្រាយរបស់ព្រះរាជគុណធិតធម្មរូបបុណ្ឌនញាតិញោមពាក្យស្រួលមួយទៀតអំពើហ្នឹងគឺប្រេមោតសកម្មភាពចម្រើនពុបបលីកម្មៈប្រេមោភាសាគេមរភាសាថាអំពើប្រេតោមជឿនទៀតកັບសេចក្តីងាយយល់មានន័យថាសកម្មភាពចំណានពុអញ្ចឹងយើងមើលអ្នកដែលត្រូវអំពើគឺអ្នកដែលទទួលបំរើសកម្មភាពគេឥឡូវខ្មែរយើងឧទាហរណ៍ទូអង្គអតីតព្រះបរមរតនកោដដែលត្រូវអំពើយាយមនិចសពណាយនេះទោះបីជាព្រះបៃតាព្រះមេដារបស់ទ្រង់ហាមមិនអោយទទួលអំពើក៏ដោយក៏គេយោអំពើដោយព្រះគុណខេតៈធម្មរូបបុណ្ឌនបានចម្រើនពរជូននិងប្រគិនបកណាគុណម្ចាស់គ្រប់អង្គហើយថាអំពើគឺគេប្រើរូបភាពរូបសម្លឹង
សំលេងរស់ខោពាក្យអីហ្នឹងគេយកអានឹងមកដាក់ដូចនេះគេមើលមកស្ដាច់ខ្មែរដាក់អំពើប្រភេទណាត្រូវគឺគេដាក់រូបដាក់សំលេងដាក់ក្លិនក្លិនយាយមនិចហ្នឹងដល់ដាក់រូបដាក់សំលេងដាក់ក្លិនយាយមនិចមកគេធ្វើអំពើហ្នឹងត្រូវអញ្ចឹងហើយបានឃើញញាតញោមឡើងមកនៅក្នុងទីនេះថាមិនអំពើទេតែគុណគឺគេស្រាវជ្រាវយកខ្សែស្រឡាយយកទៅលៀងខួរក្បាលអានឹងហើយជាអំពើញោមអាការស្រាវជ្រាវរោគខ្មែរណាដែលចូលចិត្តស្រីគេយកមីដើមមានទៅចូលចិត្តស្រីយកស្រីមកដាក់ជាសកម្មភាពជាអំពើអានឹងហើយអំពើញោមហើយញាតញោមខ្មែរយើងជនរួមជាតិខ្មែរយើងយល់ថាអំពើគឺជាមន្តអាគមហើយបើយើងប្រែមន្តអាគមមានន័យថាគេរួមសំគំនិតអញ្ជើញគំនិតមន្តហ្នឹងប្រែថាអញ្ជើញអាគមមាក់ហ្នឹងមកសំជំនឿចិនរានពូអញ្ចឹងគេអញ្ជើញសំជំនឿហ្នឹងឲ្យទៅជាកញ្ចប់នៃការជឿហើយធ្វើសកម្មភាពដាក់ទៅលើបុគ្គលណាមួយឲ្យខ្លាយទៅជាអំពើអញ្ចឹងគេធ្វើអំពើផ្សំនឹងមន្តអាគមមានន័យថាអញ្ជើញរៀបចំគំនិតដែលអាចត្រូវនឹងចិត្តសាស្ត្របុគ្គលត្រូវនឹងបុគ្គលយកទៅដាក់ហើយបើបុគ្គលនឹងព្រមទទួលយកអាគមនឹងត្រូវអំពើចិនរានពូអញ្ចឹងឧទាហរណ៍គេស្រាវជ្រាវមើលយកពេនសវណ្ណទៅដាក់អាគមទៅបញ្ចូលអាគមគឺគេយកទៅរៀននៅហាណូយនឹងគេហៅបញ្ចូលអាគមចិនរានពូឧទាហរណ៍មេតហានខ្មែរយើងមុននឹងបានឡើងស័ក5មុននឹងបានឡើងមេតាការគេយកទៅបញ្ចូលមុនអាគមបញ្ចូលមុនអាគមគឺពន្រៀនវិធីនៃការក្បត់ជាតិខ្លួនឯងគេយកទៅបញ្ចូលមុនអាគមនៅត្រកយួនដូច្នេះត្រឡប់មកវិញត្រូវអំពើត្រូវអំពើគឺធ្វើសកម្មភាពបម្រើយួនអានឹងហើយយើងយកដែលត្រូវយកទៅត្រង់ផ្លែងពិចារណាឲ្យច្បាស់គេប្រកែសិក្សាខ្មែរសូមទាញឧទាហរណ៍ពជាពរដ្ឋអង់គ្លេសមាន2 300លានឥណ្ឌាមាន1000លានក៏ប៉ុន្តែខេតអវីបានពលរដ្ឋឥណ្ឌាចេញបោអង់គ្លេសឲ្យខិតនៅក្រមអាណានិគមអង់គ្លេសឬព្រួយឆ្នាំមកពីពជាពរដ្ឋឥណ្ឌាគឺមុនអាគុំពជាពរដ្ឋឥណ្ឌាចូលចិត្តគឺអបិយជំនឿអូអ្នកប្រាជ្ញរបស់ជនជាតិអង់គ្លេសគេមកធ្វើការសិក្សាសិក្សាឃើញពជាពរដ្ឋឥណ្ឌាត្រូវការអីគេយកមីដឹកនៅឥណ្ឌាយកប្រាមិនយកគ្រូរបស់ឥណ្ឌាយកទៅពំពាក1800មកលៀងរត់ទៅនឹកលៀងគូបាលឥណ្ឌាឲ្យជឿតាមគេគេរុញមកធ្វើការគ្រប់គ្រងប្រទេសឥណ្ឌាធ្វើអាណានិគមលើឥណ្ឌាបានជាង200ឆ្នាំយ៉ាងណាមិញខ្មោចហុយជីមីងក្តីពួកអ្នកដឹកនាំយួនក្តីគេសិក្សាមើលមីដឹកនាំខ្មែរមីដឹកនាំខ្មែរត្រូវការអីបើត្រូវការស្រីគេមានស្រីបញ្ជូនមកអាសូមអធិស្រីចំពោះការប្រមាថប្រើពាក្យថាស្រីយកស្រីមកដូរមើលទៅដូចស្រីអត់ចំឡៃប៉ុន្តែយើងសិក្សាធ្វើការពិធីនេះសូមញាតញោមស្រីស្រីកុំយល់ច្រឡំថាពួកអាត្មានឹងមើលមកឃើញស្រីសិតតែអក្រក់ប៉ុន្តែមិនមែនចឹងទេគឺគេយកសម្រស់ស្រីនឹងយកមកទាញហើយបើសិនជាមានដឹកនាំណាព្រមទទួលយកការដាក់មន្តអាគមតាមរូបភាពឬស្រីដាក់បានពីអូនហើយមានដឹកនាំទាំងឡាយណាដែលមើលទៅថាអោយម្លាយនេះព្រមទទួលយកឲ្យបំរើគេគឺអោយព្រាមឧទាហរណ៍ថាថ្ងៃអ្នកដែលត្រូវអំពើខ្លាំងជាងគេហ៊ុនសែននិងព្រះមហាក្សត្រហ៊ុនសែនត្រូវអំពើគេអោយរំលាយគណៈបក្សសង្គ្រោះជាតិក៏ធ្វើសកម្មភាពរំលាយហើយបើសិនជាមិនរំលាយគណៈបក្សសង្គ្រោះជាតិទេអ្នកប្រជាទីតៃឈ្នះខ្មែរឈប់ត្រូវអំពើអ្នកតំណាងរាស្ត្រខ្មែរអត់ត្រូវអំពើនឹងការរំកិលអំពើនឹងការអោយស្រីអំពើនឹងការអោយបុរសហើយនៅពេលនេះគណៈបព្វជិជនដែលទទួលយកមុនអាគមពីយូហាណូយមកធ្វើអំពើអោយលោកតំណាងរាស្ត្រគណៈបព្វជិជនទៀតទញ្ជល់អោយគណៈបព្វជិជនព្រមធ្វើតាមខ្លួនឈប់ទៅមើលព្រំដែនឈប់និយាយរឿងអំពើពុករលួយឈប់និយាយរឿងយូនរំលោភបំពានមកលើទឹកដីខ្មែរឈប់គិតឬផែនទីដូច្នេះគណៈបព្វជិជនជាតិតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិមានលោកអ៊ុំអ៊ុំសំអាងជាដើមថាអានឹងជាអំពើរបស់គេបើពូកើតមិនទៅផ្និតព្រំដែនកើតមិនមើលផែនទីកើតមិនធ្វើសកម្មភាពដើម្បីការពារជាតិទេកើតត្រូវអំពើគេត្រូវអំពើដោយសារគេយកមន្តអាគមគឺល្បិចមន្តអាគមមានន័យថាល្បិចចាក់ឲ្យចំបេះដូងបុគ្គលម្នាក់នេះឲ្យជឿលើអីជឿឲ្យគេធ្វើឲ្យអំពើនឹងដាក់ប្រភេទដូចនេះហើយបើញាតញោមខ្មែរយើងនៅជឿនៅយល់ត្រឹមថាមន្តអាគមគឺជាអបិយជំនឿដាក់ឲ្យមនុស្សពុតលឺលាកងពោះព្រាយពោះកើតនេះកើតនោះយើងភ្លេចគឺថាអ្នកដែលកោបងពោះនោះមកកើតទៀតទឹកអ្នកដែលបងពោះនោះដោយសារកលៀនប្រខោយើងអត់បានជឿនឹងទេយើងជឿថាអំពើពីដាក់ឲ្យត្រូវគ្រូគុំដក
តើដោះអំពើឬឆាអន្តរជាតិគឺដោះអំពើដូចម៉េចអន្តរជាតិគឺចេះដោះអំពើដោះទី1ដែលយើងមើលឃើញឆ្នាំ91គឺទីរួចឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសសំខាន់ជាងគេគឺទីអយយួនដកទើបចេញពីខ្មែរនិងអន្តរជាតិគឺដោះអំពើប៉ុន្តែបងប្អូនខ្មែរយើងស្ដេចសែនុនៅពេលហ្នឹងអត់ទទួលយកការដោះអំពើពីអន្តរជាតិទេទៀកហីក៏ដែលយើងមើលឃើញជាក្តែងក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយគឺរួចឲ្យមានការបោះឆ្នោតឆ្នាំ1993បោះឆ្នោត1993ខ្មែរដោះអំពើបានយ៉ាងស្អាតទីអ្នកប្រជាធិបតេយ្យនៅពេលហ្នឹងគឺគណៈបក្សសង្គ្រោះជាតិចាត់ទុកជាគណៈបក្សប្រជាធិបតេយ្យឈ្នះឆ្នោតដល់ឈ្នះឆ្នោតយូនគីហៅសែនុទៅជួបយូនគីហៅសែនុទៅជួបថាបើសិនជាព្រមឲ្យលោកខាងលិចមកដឹកនាំប្រទេសគេនឹងរំលាយរាជវង្សចោលអត់អាចក្រុមរាជបានទេបានសោយរាជទេអញ្ចឹងសែនុព្រមដេញអង្គការសហជីវជាតិចេញគឺឲ្យមានបង្កើតយន្តការនយោបាយរដ្ឋមន្ត្រីក្បាល2នយោបាយរដ្ឋមន្ត្រីទី1នយោបាយរដ្ឋមន្ត្រីទី2នៅពេលហ្នឹងសែនុត្រូវអំពើរបស់យូនសែនុត្រូវមន្តអាគមរបស់យូនយូនហៅទៅចូលមន្តតាមយាយមនិតយាយមនិតដាក់មន្តចូលគូក្បាលសែនុវឹកនៅពេលហ្នឹងគឺដេញអូនតាក់ចេញហ៊ុនសែនឡើងធ្វើនយោបាយរដ្ឋមន្ត្រីទី2នយោបាយរដ្ឋមន្ត្រីទី2គេរៀបល្បិចគេប្រើអំពើទី2របស់គេលួងឲ្យបងម្ចាស់ក្រមព្រះសម្ដេចក្រមព្រះអយអតីតតិហ៊ានប៉ារ៉ាដែលធ្វើសមារណកម្មពីតំបន់តស៊ូពីជំរំលាលែងឬក៏កាត់បន្ថយតិហ៊ាននៅពីនឹងអយម៉ូតូ1អាសង់ស៊េរី95ហើយអយម៉ាស៊ីនដេកញ្ចាស់1នៅពីនឹងក្រមព្រះព្រមកាត់ទើបខ្លួនឯងចូលដល់សល់ទើបទីទួចទើបពីក្រាន់ទើបរត់កម្ពុជាទើបរបស់ហ៊ុនសែនគេធ្វើអំពើទី2គឺរដ្ឋប្រហារទៅណានេះជាអំពើអញ្ចឹងប្រែមកវិញថាសកម្មភាពដែលប្រើល្បិចមុនអាគមនឹងប្រែមកថាល្បិចដាក់ឲ្យត្រូវតាមផែនការមនុស្សកើតគូគេធ្វើជាល្បិចនេះមកចាក់ទឹកមនុស្សឈឺពោះគេធ្វើជាស្ដំឧទោមនុស្សទុយតិចគេមកសូត្រចំអេចំអាមនុស្សស្ដាប់ទៅពាក្យគ្រូសូត្រចំអេចំអាសាច់ភ្លេចឈីអារឹងទុយតិចដូច្នេះអាទាំងអស់នេះវាជាល្បិចបើសិនជាញោមញាតញោមខ្មែរមើលមិនឲ្យឆ្ងាយមើលមិនឲ្យផុតពីល្បិចរបស់យូនទេយឺនៅចេញបោកគេអញ្ចឹងខ្ញុំកណាត្មាគឺថាចូលរួមបន្ថែមខ្លឹមសារអំពីការបកស្រាយអំពីត្រូវើប៉ុណ្ណេះវិលមករឿងហេតុអ្វីបានជាថ្មីថ្មីនេះថ្ងៃទី8ថ្ងៃទី18 19 20ខែធ្នូឆ្នាំ2018កន្លងទៅនេះនៃព្រះមហាក្សត្រនរោត្តមសីហមុនីយាងទៅកាន់ស្រុកយួនត្រឡប់មកវិញព្រមទទួលស្គាល់7មករាជាប៉ុនទៀតលោកទៅដល់ទីនោះគេដាក់មន្តដាក់មន្តឲ្យលោកត្រឡប់មកវិញត្រូវអំពើជាចុះហត្ថលេខាខ្វាក់ចុះហត្ថលេខាខ្វាក់ដោយមិនបានគិតថាខ្មែរបាត់ផលប្រយោជន៍ធំយ៉ាងតិចក៏3ដែរផលទី1កាលណាដាក់7មករានេះឲ្យទៅជាប៉ុនទៀតរដ្ឋាភិបាលមានសិទ្ធិគ្រប់គ្រងដកកញ្ចប់ថវិកាជាតិទៅចាយដូចឆ្នាំនេះចាយ1,000,000 ដុល្លារបើយក1,000,000 ដុល្លារទៅបង្កើតធារាសាស្ត្រទៅបង្កើតបន្លាយទឹកបើយើងមើលពលពតមិនមានលុយវិនិយោគ1,000,000ទេប៉ុន្តែធ្វើទៅលុបទឹកបឹងកពីងពួយបានគឺធ្វើបឹងកពីងពួយទុកឲ្យអ្នកបាត់ដំងធ្វើត្រែបានចង់ហ៊ុនសែនចម្រៃអីដកលុយជាតិ1,000,000ដុល្លារធ្វើតែទៅលុបទឹកមួយធ្វើមិនបានដល់ខ្មែរប្រាអាទាំងអស់នេះឯងដែលយើងត្រូវយកទៅក្រុមផ្សេងពិចារណាថាមានដឹកនាំខ្មែរយើងមានហ៊ុនសែននិងព្រះអង្គនៃសម្ដេចព្រះមហាក្សត្រនរោត្តមសីហមុនីត្រូវអំពើគេឲ្យញាតិញោមបើសិនជាទូអង្គនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រត្រូវអំពើគេឲ្យតើយើងជាខ្មែរដោះអំពើដោយទីណាឥឡូវខ្មែរបានធ្វើការដោះអំពើដោះអំពើទី1គឺធ្វើបដកម្មប្រចាំប្រពន្ធមករានៅអូស្ត្រាលីនៅអាមេរិកដោះអំពើទី2គឺការពារអ្នកប្រជាធិបតេយ្យរួមធ្វើម៉េចឲ្យគណៈបកប្រជាធិបតេយ្យរួមវិញបានដោះអំពើបានដោះអំពើទី3គឺយើងរុញឲ្យសហគមន៍អន្តរជាតិកាត់ផ្តាច់សេដ្ឋកិច្ចដើម្បីឲ្យគណៈបកប្រជាជនងើបឲ្យពួកអ្នករុស្ស៊ីនៅក្បែរហ៊ុនសែនហ្នឹងចាប់ផ្ដើមដួលរលំបានយើងដោះអំពើបានបើយើងមិនរកវិធីដោះអំពើប្រភេទនេះទេយើងប្រកាសណាស់នឹងបាត់បង់បរណភាពទឹកដីហើយឥឡូវញាតិញោមគឺថាបើអាត្មានិយាយខុសចង់ខ្ញុំនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រដកលុយជាតិ1,000,000 ដុល្លារយកទៅចាយនឹងត្រូវទេចុះបើជាតិកំពុងតែរងគ្រោះប្រជាពលរដ្ឋអត់មានប្រព័ន្ធធារាសាស្ត្រអត់មានបន្លាយទឹកអត់មានមន្ទីរពេទ្យសមរម្យសាលារៀនអត់មានគុណភាពប្រជាពលរដ្ឋកើតជំងឺរត់ប្រដេកពេទ្យនៅស្រុកគេចុះបើសិនជានាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រដកលុយ1,000,000 ដុល្លារមកធ្វើមន្ទីរពេទ្យមួយឲ្យមានគុណភាពហ
ធ្វើមន្ទីរពេទ្យសម្ភពមួយល្អឲ្យស្ត្រីខ្មែរទៅឆ្លងទៅលីតើវាចំណេញប៉ុណ្ណាអាទាំងអស់នេះកាលណាត្រូវអង្គើគីគឺអង្វែងនឹងសកម្មភាពគូតលេលើហើយមិនអាចធ្វើរឿងត្រឹមត្រូវឲ្យជាសះបានទេទាំងអស់នេះឯងបើសិនជាញាតញោមលើកថាអអាត្មាទីអង្គនឹងនិយាយខុសខ្ញុំទៅពិចារណាតើពួកដាច់សក់ងាយនេះអ្នកដើមខ្មែរយើងសង្ឃ័យនេះត្រូវអង្គើដោយអាត្មាទីអង្គរៀបរៀងមានឬអត់បើត្រូវអំពើអញ្ចឹងមែនអវិធិអាត្មាយៈក្រយចោឧទាហរណ៍មួយទៀតការយួនព្រមឲ្យយួនបោះបង្គោលព្រំដែនបង្គោលព្រំដែនអេកតោភាគីជាអំពើទេជាសកម្មភាពទេជាសកម្មភាពត្រូវអំពើទេព្រោះគេលោកនោះខ្លួនឯងជាម្ចាស់ប្រទេសទៅឲ្យគេបង្កើតផែនទីនៅប្រទេសគេឲ្យគេរំកិលព្រំដែនតាមអំពើចាស់គេរំកិលរួចហៅមើលថាគេបោះរួចហើយបង្គោលព្រំដែនគេធ្វើនៅត្រកគេគេរៀបរៀបតើពវត្តសាស្ត្រតាមអំពើចិត្តរបស់គេហើយយើងព្រមទទួលដែរអានឹងហើយគេដើមត្រូវអំពើដែរយើងតើការបោះទង្គលព្រំដែននឹងរដ្ឋាភិបាលមានសិទ្ធិប៉ុណ្ណាក្នុងការទៀមទីអត់មានទេដូច្នេះបើញាតញោមលើកថាអាត្មាទាំងពីរអង្គនិយាយនឹងសត្វតខុសឬក៏ខុសខ្ញុំទៅពិចារណាមើលរឿងមួយទៀតខ្មែរយើងត្រូវអំពើគេបណ្ណការទី2ក្រោយពីថ្ងៃ7មករា1979យើងឃើញថាយូនពេញបឹងទន្លេសាបពីដើមឡើយយើងឃើញយូននៅក្នុងបឹងទន្លេសាបដើម្បីចិញ្ចឹមជីវិតយកធនធានជលសាស្ត្រខ្មែរយើងគឺត្រីយកទៅចិញ្ចឹមសេដ្ឋកិច្ចរបស់យូននិងចិញ្ចឹមប្រជាពលរដ្ឋគីឲ្យទិភាពបានក្រោយមកក្រោយពីអនុវត្តផែនការអំពើ7មករា79គេរុញឲ្យមានយូននៅពេញទីផ្សារគ្រប់ផលិតផលទាំងអស់គឺយូនអ្នកបញ្ជូនមកលក់នៅលើទីផ្សារខ្មែរហើយមិនមែនបញ្ជូនឲ្យអាជីវករខ្មែរលក់ដូរទេគឺពលរដ្ឋយូនអ្នកចូលមកលក់ដោយខ្លួនឯងតែម្ដងនេះជាអំពើទី2ដែលយើងចែកបោកគេយើងត្រូវអំពើគេអនុគ្រោះឲ្យគេចូលមកលក់ពេញទឹកដីយើងអំពើតនកាលទី3គឺដីសម្បត្តិសេដ្ឋកិច្ចពី2003មកដល់2012អស់ជាង3លានហិកតាសុទ្ធតែជាក្រុមហ៊ុនយូនអានឹងឲ្យអំពើក្រោយពីថ្ងៃ20អខែទី7ឆ្នាំ1979យើងឃើញថាមានយូនពេញទន្លេមានយូនពេញសាមានយូនពេញព្រៃឥឡូវបើសិនជាបងប្អូនខ្មែរយើងនៅបន្តត្រូវអង្គើជឿស្ដាច់នឹងគឺរដ្ឋមន្ត្រីនេះតទៀតមិនមែនយូនពេញសាយូនពេញទន្លេយូនពេញព្រៃទេគឺយូនពេញដីខ្មែរខ្មែរខ្លាយទៅជាអ្នកត្រូវអង្គើគេគេប្រើអុយធ្វើអាវិមួយក៏យើងធ្វើតាមគេហើយមកដល់មុខនេះស្មានមានសុខភាពយមនិងមានជំនឿថាអ្នកដែលមិនទាន់ត្រូវអំពើគឺប្រជាពលរដ្ឋខ្មែរប្រជានុរាស្ត្រខ្មែរយើងនៅបដិសេធរឿងទាំងអស់នេះប៉ុន្តែស្ដេចបេជាឡាយប្រគោះខ្មែរមិនចង់ចម្រើនពោជួនញាតញោមអោយប្រមាថព្រះមហាក្សត្រទេក៏ប៉ុន្តែសូមអោយញាតញោមធ្វើការថ្លឹងថ្លែងត្រិះរិះពិចារណាតើទង្វើដែលព្រះមហាក្សត្រនោះបំពេញនេះត្រឹមត្រូវបានផលដល់ជាតិទេបើមិនបានផលដល់ជាតិញោមគំត្រូលធ្វើអ្វីចម្រើនពោអញ្ចឹងខ្ញុំកណាត្មាមើលមកមិនឃើញថាមានសំណួរអីដែលត្រូវឆ្លើយដល់ញាតញោមទេខ្ញុំកណាចង់ពង្រែការពិភាក្សានេះពទានប្រតិគុណភិកតធម្មរូបបន្តឲ្យជួយផ្ដល់ជាអនុសាសន៍ឬក៏ជាយុទ្ធសាស្ត្រសាមញ្ញដែលពលរដ្ឋខ្មែរសាមញ្ញអាចធ្វើបានតើពលរដ្ឋខ្មែរគួរចូលរួមដោយវិធីណាដើម្បីដោះអំពើរំលោភបំពានទឹកដីពីយូរណាស់នោះតើខ្មែរមានលទ្ធភាពឬខ្លួនរួចពីអំពើរបស់គេទេបើតាមទស្សនៈរបស់ប្រជាពលរដ្ឋនិមន្តណាសូមអរគុណផ្នែកគុំសូមដកឃ្លាបន្តិចដើម្បីពធូបរិយាកាសឲ្យញាតញោមគិតថយក្រោយបន្តិចវិញចម្រើនពរដើម្បីឲ្យច្បាស់តាក់ទងទៅនឹងរឿងអំពើញាតញោមមិនត្រូវឆ្ងល់ហើយក៏ញាតញោមមិនដែលសង្ស័យចម្រើនពរតាក់ទងទៅរឿងអំពើយើងមើលឃើញយុវជនខ្លះឈួតដោយសារអីគឺឈួតដោយសារលងស្នេហ៍ជាមួយនឹងស្ត្រីណាម្នាក់អាហ្នឹងហើយគឺជារូបលងសម្លេងលងក្នុងសម្លេងលងក្នុងរូបអំពើគឺការដែលគាត់ឆ្លក់វង្វេងអ្វីដែលគាត់ឆ្លក់គឺដោយសាររូបស្ត្រីខ្លះឆ្លក់វង្វេងរហូតដល់ចងកសម្រាប់ខ្លួនរហូតដល់អាសាច់សម្រាប់ឈាមលេបថ្នាំធ្វើអត្តឃាតអាហ្នឹងគឺលងក្នុងអីគឺលងក្នុងសម្លេងបរោះលងក្នុងរូបបរោះណាកាលណាបើលងប្រភេទហ្នឹងទៅអាហ្នឹងហើយគឺថាវាជាអំពើមួយបែប
ដែលកើតចេញមកពីការប្រឡងលួងលោមដោយសារគាត់ជាប់ចម្ពាក់នៅក្នុងរូបក្នុងសម្លេងហ្នឹងហើយគាត់ពុលគឺខួរក្បាលរបស់គាត់វត់ប្រឡាស់ប្រែប្រួលប្រការលែងកើតហើយយ៉ាងណាមិញមេដឹកនាំយើងហើយបើយើងគិតមកជ្រុងទៀតគឺថាមេដឹកនាំខ្មែរដែលដឹកនាំប្រទេសបច្ចុប្បន្ននេះគឺមានប្រភពចេញមកពីខ្មែរវៀតមិញហើយដែលខ្មែរវៀតមិញហើយខ្មែរវៀតមិញនឹងហើយដែលយួនគេយកទៅបញ្ចូលមនោគមវិជ្ជាបញ្ចូលមនោគមវិជ្ជានឹងគឺថាគេលាងខួរក្បាលធ្វើឲ្យខួរក្បាលនឹងបាត់បង់សតិសម្បជញ្ញៈស្មារតីជាតិហើយញាតិញោមលែងមានហើយហើយបើយើងនិយាយពីរឿងមន្តអាគមក៏ដូចគ្នាដែរមន្តអាគមគៀតថាពាក្យថាគុំគឺថាអ្វីដែលគេបញ្ចូលមកដើម្បីឲ្យយើងពង្រឹងវត្តស្មារតីអាគមគៀតថានឹងគៀតបើគៀតថាអានឹងជាភាសាបាលីប៉ុន្តែគេតែងជាកាបដែលអ្នកចេះបាលីគេតែងអញ្ចឹងទៅចម្រើនពរហើយគេដឹងថាយើងមានចំណុចខ្សោយអីគឺគេយកវិធីរបៀបតាក់ទិចរបស់យើងនឹងយកទៅបង្វែរយកទៅធ្វើចិត្តរបស់យើងនឹងឲ្យពង្រឹងវត្តហើយអ្វីដែលយើងមើលឃើញគឺមនុស្សដែលឈួតពង្រឹងមួយចំនួនហ្នឹងគឺមិនដែលឈួតពីរឿងអីក្រៅពីរឿងលបែងរឿងស្រីរឿងស្រារឿងប្រពន្ធរឿងប្រុសអីហ្នឹងទេចម្រើនពរដោយសារអីដោយសារមនុស្សនឹងវាលុះក្នុងអំណាចនៃកាមគុណទាំង5ហ្នឹងដែលព្រះអង្គទ្រង់សម្ដែងថាបញ្ចកាមគុណហ្នឹងអញ្ចឹងវិជាការទាំងឡាយដែលគេបញ្ចូលដើម្បីបំបត្តិបង្វក់ស្មារតីឲ្យមនុស្សខូចហ្នឹងអាហ្នឹងគេហៅថាអំពើវិជាការឬក៏មន្តអាគមទាំងឡាយឬក៏របៀបទាំងឡាយតាក់ទិចល្បិចកិច្ចការនយោបាយដែលគេបញ្ចូលទៅអ្នកណាម្នាក់ដើម្បីឲ្យមនុស្សនឹងវង្វេងវង្វាន់បាត់បង់សសម្បជាញ្ញៈស្មារតីអានឹងគេហៅថាជាអំពើជាមន្តអាគមហើយបើភាសាអ្នកនយោបាយគេច្រើនហៅថាមនោគមវិជ្ជាគឺគេបញ្ចូលរបៀបគ្រប់គ្រងណាមួយមកដើម្បីឲ្យវង្វេងវង្វាន់ដោយខ្មែរយើងសពថ្ងៃអ្នកដឹកនាំនេះខ្មែរយើងមិនត្រូវអំពើរបស់ពួកនឹងទេប៉ុន្តែមេដឹកនាំបច្ចុប្បន្នគណៈបកប្រជាជនសពតែកាត់ចេញមកពីខ្មែរវៀតមិញដែលយួនផាំវ៉ាន់ដុងហើយនឹងហូជីមិញអ្នកបកកើតដែលដបងឡោយចលនាគេនឹងគឺគេដាក់ឈ្មោះថាគណៈបកបដិវត្តប្រជាជនកម្ពុជានឹងកាលឆ្នាំ1951ថ្ងៃទី9ខែកុម្ភៈចម្រើនតហើយមានលោកហេងសំរិនអីនៅក្នុងនឹងមានលោកប៉ែនសវណ្ណក្នុងនឹងប៉ុន្តែពួកនឹងចង់ទៀមទាបែងចែកទឹកដីនៅភូមិភាគឥសាននឹងខេត្តរតនគិរីមណ្ឌលគិរីកចេះស្ទឹងត្រែងនឹងកាលនឹងបែងចែកវត្តបានដោយសារសន្និសីទក្រុងស៊ឺណៅសន្និសីទក្រុងស៊ឺណៅនឹងហើយខ្វាយយើងបែកតបពួកវៀតមិញនឹងវៀតមិញហ្នឹងគឺខ្មែរវៀតមិញខ្មែរវៀតមិញហ្នឹងគឺគណៈបកប្រជាជនសកងៃហ្នឹងគេចង់បំបែកទឹកដីតាំងពីឆ្នាំ1953មកប៉ុន្តែបំបែកវាមិនបានដោយសារកាលនោះកងទ័ពជាតិរបស់នរោត្តមសីហនុហើយជាមួយនឹងខ្មែរសេរីមួយចំនួនហ្នឹងវាយបែកទៅហើយគេតវ៉ានៅលើនយោបាយការទូតនៅក្នុងសន្និសីទក្រុងស៊ឺណៅ54ហ្នឹងទៀតតវ៉ាទាមទារបំបែកវត្តបានដល់អញ្ចឹងហើយយួនគេយកពួកហ្នឹងទៅបញ្ចូលអាគមបញ្ចូលអាគមគឺវិជ្ជាការទាំងឡាយមកដល់អញ្ចឹងភាសាខ្មែរយើងគេហៅថាមនោគមវិជ្ជាបញ្ចូលមនោគមវិជ្ជាបញ្ចូលមន្តអាគមវិជ្ជាការផ្សេងដើម្បីពង្វក់ស្មារតីនឹងឲ្យមនុស្សនឹងវង្វេងវង្វាន់អានេះជាមន្តអាគមអញ្ចឹងហើយខ្មែរយើងដែលព្រះអង្គបានបកស្រាយមិញនឹងគឺថាអំពើទាំងឡាយដែលគេធ្វើមកនឹងហើយវាសម្រាប់ទិសដៅទៅបានដោយសារមេខ្មែរយើងបច្ចុប្បន្នគឺសតិសម្បជញ្ញៈខួរក្បាលរបស់គាត់វាត្រូវគេបដូរគេត្រូវគេបញ្ចូលមនោគមវិជ្ជាត្រូវបញ្ចូលមុនគៀតថាល្បិចកិច្ចកលតាក់ទិចនយោបាយការទូតនិងយោធារបស់គេមកហើយគឺវិញវាន់ស្មារតីហើយអ្នកណាត្រូវការលុយគេឲ្យលុយណាត្រូវការអំណាចគេឲ្យអំណាចណាត្រូវការស្រីគេឲ្យស្រីណាត្រូវការប្រុសគេឲ្យប្រុសអ្នកមេដឹកនាំស្រីត្រូវការប្រុសគេឲ្យប្រុសក្មេងអញ្ចឹងមកចម្រើនតោះហ្នឹងឲ្យវាមានសមភាពអញ្ចឹងបងហើយបើស្ដេចយើងត្រូវការស្អីគេឲ្យនឹងចម្រើនបើស្ដេចយើងត្រូវការស្អីគេឲ្យនឹងរួមទាំងប្រសង់ផងដែលទៅរៀននៅស្រុកយួនហ្នឹងហើយរួមទាំងនាយទាហានពលទាហានផងដែលទៅស្រុកយួនសប្តាហ៍ថ្ងៃហ្នឹងគឺញាតិញោមមើលចុះនាយទាហានពលទាហានណាដែលទៅស្រុកយួនគឺសប្បាយណាស់រំគ្រៀងជាមួយនឹងស្រីញីជាមួយនឹងដូចថាសង្សារអីចឹងទៅហើយអាចមានប្រពន្ធកូនអាចមានសង្សារប្រពន្ធចំពូនដើមអីគឺថាធ្វើម៉េចឲ្យតែសប្បាយចម្រើនបើញាតិញោមឃើញណាសូមបែកស្ដាច់ខ្មែរយើងដែលទៅនឹងគឺអ្នកអនដំណើរសិស្សស្ត្រីចម្រើនបើអាហ្នឹងជាល្បិចកិច្ចកលដែលគេបញ្ចូលមកវិជ្ជាការទាំងឡាយកលមេយាកលល្បិចជារបៀបអន្តងពវកស្មារតីឲ្យពលឡើងគិតផលប្រយោជន៍ជាតិអញ្ចឹងនេះខ្ញុំកណារសូមសង្ខេបពីរឿងថាអំពើនឹងគឺអញ្ចឹងដែលខ្មែរយើងត្រូវរាល់ថ្ងៃនឹងមន្តអាគមគាថាវិជ្ជាការដែលមានដំណងកំពុងតែឆ្លក់ពង្វែងនឹងរឿងអំណាចរឿងសកលរៈរឿងទូនាទីរឿងបុណ្យស័ក្តិនឹង
ហើយพลิกគិតផលប្រយោជន៍ជាតិទៅដោយសារគេលៀងគួរក្បាលបាត់អស់ញាតិញោមមើលមេដឹកនាំខ្មែរយើងដែលមានគិតពីជាតិដែលនិយាយពីរឿងព្រំដែនដែលនិយាយពីរឿងហានិភ័យដែលកើតមានចំពោះជាតិឯងអត់ទេចំណុចបើដូច្នេះដំណោះស្រាយសម្រាប់ជាតិរបស់យើងដែលយើងត្រូវដោះចេញពីពួកនឹងខ្ញុំកណាយល់ថាមានតែប្រជាប្រដ្ឋខ្មែរយើងសាមគ្គីគ្នាទេហើយខ្មែរយើងត្រូវសិក្សាឲ្យយល់អំពីស្អីទៅជាប្រវត្តិសាស្ត្រពិតទោះបីមេដឹកនាំគាត់ជ្រុលទៅហើយព្រះមហាក្សត្រជ្រុលទៅហើយប៉ុន្តែបើប្រជាប្រដ្ឋយើងគិតគូរទាំងអស់គ្នាយើងរួមសាមគ្គីគ្នាហើយផ្លាស់ប្ដូរមេដឹកនាំតាមរបៀបណាក៏ដោយឲ្យមេដឹកនាំនឹងមានស្មារតីហើយបើមេដឹកនាំនឹងគ្មានស្មារតីដូចសពថ្ងៃនេះទេគឺថាវិធីតែមួយគឺបដូរមេដឹកនាំនឹងចេញឲ្យញាតិញោមគិតពិចារណាក្នុងចំណុចនឹងចាស់ហើយទាំងប្រសងក៏ដោយកុំឲ្យនៅលិចលង់កុំឲ្យនៅវង្វេងវង្វាន់កុំឲ្យនៅគិតពីរឿងមន្តអាគមគាថានឹងឲ្យភ្លេចមនោគមវិជ្ជាការដែលគេបញ្ចូលមកពង្រក់ស្មារតីឲ្យមេដឹកនាំភ្លេចនោះតើប្រសងបានជួយស្អីខ្លះហើយបើសិនជាប្រសងយើងនឹងនៅគិតអានឹងហើយបើជាតិវាលាយទៅនេះតើយើងនៅសល់ស្អីដូចឧទាហរណ៍ម្ដងទៀតចុះប្រជាជនចម្ប៉ាចាមសពថ្ងៃដែលនៅរស់នៅក្នុងស្រុកយើងនេះរក្សាមន្តអាគមសូត្រធម៌មួយថ្ងៃ5ដងហ្នឹងតើដល់មានស្អីដើម្បីសម្រាប់ការពារជាតិរបស់យើងនិយាយនេះគឺមិនមែនប្រមាថទេគឺថាខ្ញុំកណាអាត្មាសុំទោសពីញាតិញោមប៉ុន្តែគ្រាន់តែជាឧទាហរណ៍ដើម្បីអាត្មារំលឹកទៅជាតិសាសន៍របស់អាត្មាថាកុំឲ្យយកកុំឲ្យដើរតាមគំរូប្រវត្តិសាស្ត្រហ្នឹងបើយើងនៅគិតថាអូកសែងវ័នការពារជាតិយើងកសែងយន់ការពារយើងបានតើកសែងយន់ហ្នឹងអាចពវក់ស្មារតីយួនឲ្យគេវក់វែងដោយសារយើងបានទេឬមួយក៏យើងវក់ដោយសារតែគេបញ្ចូលរូបសម្លេងក្លិនរសសម្ផស្សនឹងមកវែងវ័នណាអញ្ចឹងខ្ញុំកណាมันមានយោបល់ស៊ីជម្រៅមកនេះតាក់តងរឿងដំណោះស្រាយហ្នឹងគាត់នៅជាការបង្ហើបបង្ហាញថាត្រូវចូលរួមគិតទាំងអស់គ្នាហើយញាតិញោមដែលមានប្រាជ្ញាស្មារតីហ្នឹងកុំឲ្យចេះតែជឿសពថ្ងៃហ្នឹងគេពង្វក់បានញាតិញោមពង្វក់ញាតិញោមឲ្យរាំទៅពង្វក់ញាតិញោមឲ្យច្រៀងទៅពង្វក់ញាតិញោមឲ្យញាតិញោមខ្វះលុយគេឲ្យលុយបន្តិចបន្តួចប្រហែល20,000ខ្វះបិជែងគេឲ្យបិជែងខ្វះសរងគេឲ្យសរងទៅអាយើងនៅភ្លេចវិញវាន់ស្មារតីហ្នឹងអាហ្នឹងយើងលងខ្លួនក្នុងអំពើក្នុងកលមេយាក្នុងល្បិចកិច្ចកលដែលគេបញ្ចូលមកមនោគមវិជ្ជាឲ្យគេប្រាប់យើងថាលោកសង្ឃកុំគិតពីរឿងយោបាយគិតពីរឿងធម៌អញ្ចឹងទៅហើយញាតិញោមកុំគិតពីរឿងយោបាយគិតពីរឿងរស់ស៊ីទុកឲ្យគេអ្នកគិតឲ្យដល់ពេលគេអ្នកគិតអតីតណាមានតម្លៃគេលក់ទៅបឹងណាមានតម្លៃគេលក់ទៅព្រៃឈើណាល្អគេលក់ទៅរ៉ែណាតំបន់ណាមានរ៉ែគេលក់ទៅតំបន់ណាមានមាសគេលក់ទៅតំបន់ណាមន្ទីរពេទ្យវត្តអារាមណាកន្លែងណាល្អគេយកទៅហើយយើងនៅតែលះមលហានទៅដែរទីបំផុតទៅគឺថាយើងមានស្អីសម្រាប់ជាមោទនភាពរបស់យើងឬមួយក៏យើងមោទនភាពជាមួយនឹងគាថាដែលព្រះអង្គដោស្រោចទឹកឬក៏ដោចងឲ្យគេនឹងលក់យកលុយដើម្បីបំពេញកាពះផ្លេចគិតទីប្រយោជន៍ជាតិកណាអញ្ចឹងខ្ញុំណាត់ទុកភារៈនេះប្រគេនទៅញាតិញោមជាពិសេសគេព្រះអង្គអ្នកសម្របសម្រួលព្រះអង្គមានចក្ខុវិស័យវែងឆ្ងាយរឿងដំណោះស្រាយជាតិជាងខ្ញុំកណាសូមអរគុណសូមប្រគេនណាអរគុណប្រដេកគុណថេតធមោហើយនឹងញាតិញោមចិនរិនពូសាជាថ្មីចំពោះអ្នកដែលចូលមកហើយជាប្រមាថខ្ញុំកណាអាត្មាទាំងពីរព្រះអង្គប្រើធួខន្តីតែមិនឆ្លើយតបហើយក៏មិនចង់ឲ្យមានការជាប្រមាថបទុសរាយនឹងកើតឡើងយើងឡប់ចូលហើយញាតិញោមដែលស្រឡាញ់ប្រទេសស្រឡាញ់សង្គមយើងមិនគុំគូតបតឲ្យញាតិញោមយើងបដោតអារម្មណ៍ទៅលើផែនការរបស់យើងជាតិមួយដែលអាចជួយជាទៅបានបើយើងលើកយកគោលការណ៍ត្រីសរណគមរបស់ព្រះពុទ្ធយកមកបំលែងឲ្យទៅជាផែនការជីវិតរបស់យើងទី1ជីវិតរបស់យើងម្នាក់ៗត្រូវមានផែនការទី2ត្រូវមានវិន័យទី3ត្រូវមានការសាមគ្គីអញ្ចឹងបើរឿងយើងទាំងអស់គ្នាគិតបំលែងពុទ្ធធៀងធម៌សង្ឃធៀងឲ្យទៅជាផែនការ3ក្នុងជីវិតនេះផែនការជាតិវិន័យសម្រាប់ជាតិសាមគ្គីសម្រាប់ជាតិបើយើងធ្វើ3នេះបានបានជាជាតិយើងជោគជ័យតែបើយើងបែកខ្ញែករវល់ទៅឆ្លើយតបនេះជាយើងអត់ដឹងនេះជាយើងចេញចោះយើងបែកផែនការនៃការផ្ដោតទៅលើគោលការណ៍សំខាន់ហើយដូច្នេះញាតិញោមថាជាបានជ្រាបហើយក្នុងរយៈពេលប្រមាណសប្តាហ៍នេះគឺមានការជីប្រមាថមើលអាត្មាយ៉ាងខ្លាំងគឺផែនការរបស់គេទីចង់ធ្វើឲ្យអាត្មាផ្លិចផ្ដោតអារម្មណ៍ទៅលើផែនការរួមផ្លិចផ្ដោតអារម្មណ៍ទៅលើផែនការជាតិដូច្នេះហើយបានអាត្មាមានឃើញថា
យើងត្រូវដោតអារម្មណ៍ទៅលើផែនការរួមដ៏ធំរបស់យើងនេះញោមមិនអីទេញោមគឺថាអាត្មាគឺអ្នកអយគំនិតព្រោះអាត្មាបានមើលឃើញថាសកម្មភាពនៃការជីប្រមាថនេះជាអំពើមួយដែរញោមជាអំពើហើយគេចង់ឃើញការវឹកវោទីក្នុងខ្មែរកម្រិតប្រជារាស្ត្រធម្មតាគេចង់ឲ្យប្រជារាស្ត្រមើលមុខគ្នាមិនចង់គេចង់ឲ្យប្រជារាស្ត្របាត់បង់សាការសាមគ្គីកម្រិតអ្នកដឹកនាំគេពពាក់ពំពាន់មនោគមដាក់មុនឲ្យយើងត្រូវគេដូច្នេះយើងមើលឃើញពរត់បែកគ្នាអ្នកដឹកនាំចូលបំរើមនោគមគេជាតិយើងអន្តរាយដូច្នេះដើម្បីដោះអំពើនេះបានទី1ជាយុទ្ធសាស្ត្រនិងអនុសាសន៍ពលរដ្ឋខ្មែរគ្រប់រូបមិនផ្ដោតអារម្មណ៍រឿងក្រមបុគ្គលជាប្រមាថត្រូវផ្ដោតអារម្មណ៍ទៅលើការប្រមូលកម្លាំងសាមគ្គីត្រូវហ៊ាននិយាយការពិតជាមួយគ្នាហើយនិយាយការពិតត្រូវសម្លឹងពីវេលានិងទីកន្លែងសូមញាតិញោមដែលរស់នៅក្នុងសង្គមកម្រាមកំហែងសង្គមសមរភូមិសាហាវយ៉ាងដូចនេះយើងមិនអាចបើកការនិយាយការពិតបានគ្រប់កលៈទេសៈដោយខុសពីនិងខុសកន្លែងទេជួនជាអនុសាសន៍និងគណិតយុបតញាតញោមនៅនៅអេប្រីរីជានៃចក្រកម្ពុជាញោមឆ្លៀតឱកាសជាមួយនឹងពេលវេលា3ពេលវេលាទី1ញោមធ្វើការរួមគ្នាពេលវេលាទី2ញោមជួបជុំញាតសន្តានពេលវេលាទី3ក្នុងពិធីសង្គមផ្សេងៗដែលញោមអាចដើរដំណើរបានគឺញោមយកឱកាសហ្នឹងដាក់ស្មារតីគ្នាដើម្បីដកមុនចេញយើងត្រូវដាក់មនសិការហើយដើម្បីដកមុនចេញដាក់មនសការត្រូវដាក់ទៅវិធីទាំង3នឹងហើយយើងនៅក្នុងស្រុកទៅធ្វើការរួមគ្នាទៅចំការរួមគ្នាទៅស្រែរួមគ្នាអ្នកនៅក្នុងផ្សារទៅផ្សាររួមគ្នាទៅធ្វើកម្មកររួមគ្នាទៅរួមចាក់រួមគ្នាយើងយកវិធីនឹងដាក់មនសការយើងមកវិញហើយចំពោះមុខមន្ត្រីរាជការចំពោះមុខអ្នកការដែលមានឱកាសជួបនឹងប្រជាពលរដ្ឋខ្សឹបប្រជាពលរដ្ឋហើយត្រូវធានារោទំនុកចិត្តពីប្រជាពលរដ្ឋចាំយើងនិយាយបើមិនដូច្នោះទេអ្នកនិយាយការពុតនឹងខ្លាយទៅជាអ្នករងគ្រោះហើយរងគ្រោះមាន3រងគ្រោះទី1អាចមិនបានធ្វើការងារតទៅមុខរងគ្រោះទី2អាចបាត់បង់ឱកាសបំពេញការងាររងគ្រោះទី3អាចទីសម្លាប់យើងចោលដូច្នេះក្នុងនាមយើងជាពលរដ្ឋម្នាក់ដែលដើរដំណើរឆ្ពោះទៅរកការដោះអំពើគឺសកម្មភាពរំលោភបំពានមនុស្សទីដីគឺយើងដោះតាមគណៈទី1យ៉ាងដូចនេះសម្រាប់រាស្ត្រសាមញ្ញធម្មតាសម្រាប់ថ្នាក់ដឹកនាំនេះប្រជាធិបតេយ្យទី1បង្កើតផែនការជាតិជាក់លាក់អាចប្រើពាក្យភាសាអង់គ្លេសបានថា Nation First ជាតិជាចម្បងយកផែនការជាតិជាចម្បងនេះប្រជាធិបតេយ្យត្រូវយកគោលការណ៍ជាតិជាតំជាចម្បងមកបំពេញដោយទៅជាផែនការសកម្មភាពដាស់ពលរដ្ឋគ្រប់ជ្រុងឲ្យក្រោកចូលរួមធ្វើសកម្មភាពជាមួយគ្នាតាមលទ្ធភាពដែលពួកគាត់អាចធ្វើបានហើយប្រមូលកម្លាំងពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានឲ្យឈរដើម្បីត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់ផ្នែកណាមួយយើងត្រូវចូលរួមគ្នាយើងរួមដើម្បីដកមុនចេញដកអំពើចេញពីទឹកដីយើងបើយើងមិនចាប់ផ្ដើមពីវិធីសាមញ្ញដូចនេះទេលំបាកណាស់ក្នុងការដកអំពើពីព្រោះអំពើដែលគេដាក់ត្រូវគឺដាក់ត្រូវព្រះមហាក្សត្រដាក់ត្រូវនាយករដ្ឋមន្ត្រីប៉ុន្តែបើសិនជាត្រូវក្បាលម៉ាស៊ីនទាំងពីរព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីតែខ្មែរប្រុសស្រីនៅលើទឹកដីមហាមនគរមិនត្រូវអំពើយើងនៅមានលទ្ធភាពអាចដោះអំពើបានដោះរួចដល់វិដែលអាត្មារៀបរាប់ខាងដើមមិនបាញ់មិនដោះអំពើជាសកម្មភាពយើងដាស់មនសិការទី3ចូលរួមសកម្មភាពនយោបាយចូលរួមសកម្មភាពនយោបាយឥឡូវបើមានអ្នកវិជាទីតៃធ្វើការទៀមទានៅលើឆាកអន្តរជាតិដោយបងប្អូនខ្មែរអូស្ត្រាលីបានធ្វើហើយដោយក្រុមលោកនាយកវណ្ណរានិងញាតិញោមនៅឡង់ប៊ីបានធ្វើកាលពីម្សិលមិញហើយនេះជាសកម្មភាពដាស់ស្មារតីដកអំពើយូរចេញពីខ្មែរបើយើងអត់ធ្វើអានេះទេរកឱកាសដោះនិងដកអំពើអត់ចេញទេញាតិញោមមួយទេទី4ក្នុងគណៈកាលទី4សូមបងប្អូនខ្មែរយើងគ្រប់មជ្ឈដ្ឋានមិនត្រឹមតែដាស់មនសិការបើសិនជាយើងភ្លេចធ្វើការធ្វើការឲ្យសកម្មចេះសំលុយឲ្យបានចាប់ពីពេលនេះតទៅបងញោមធ្លាប់ដើរលេងច្រើនកន្លែងបងញោមធ្លាប់ដើរលេង vacation មានន័យថាដំណាច់ឆ្នាំដើរច្រើនកន្លែងក្នុងមួយឆ្នាំកាត់បន្ថយនៃការដើរលេងកាត់បន្ថយនៃការសប្បាយខាងក្រៅកាត់បន្ថយការចាយវាយដែលមិនចាំបាច់ទុកថវិកាទុកចំណូលនឹងដើម្បីជួយធ្វើសកម្មភាពទៀតមានតែវិធីនេះទេដែលអាត្មាមើលឃើញជ
ាតិមួយដែលបាត់បង់ប្រទេសរាប់ពាន់ឆ្នាំហើយគឺអាចស្ដារប្រទេសជាតិគេមកវិញបានគឺជនជាតិអ៊ីស្រាអែលគេឲ្យពលរដ្ឋគេប្រឹងរៀនគេឲ្យពលរដ្ឋគេប្រឹងសន្សំរកធនធានដែលគេសន្សំបានគេរកបានហើយគេសន្សំពលរដ្ឋគេដើរលើគោលការណ៍រៀនហើយនឹងសន្សំហើយពលរដ្ឋគេជំរុញឲ្យប្រឹងរស់និងប្រឹងរៀនបើពលរដ្ឋមិនចេះប្រឹងរស់មិនប្រឹងរៀននឹងសន្សំធនធានទេមិនមានលទ្ធភាពណាក្នុងការចូលរួមធ្វើការការពារពលរដ្ឋទីដីទេដូច្នេះញោមប្រុសស្រីបើយើងធ្លាប់សบายមកទឹកពីរដងកាត់បន្ថយទៅមួយខែម្ដងហើយបើធ្លាប់ដើរលេង vacation មួយឆ្នាំពីរដងកាត់បន្ថយ2ឆ្នាំដើរលេងម្ដងយកលុយទាំងអស់ហ្នឹងហើយយកមកជួយទៅសកម្មភាពជាតិបានយើងដើរទៅមុខរួចបើយើងគ្រាន់តែបញ្ចេញមនោសញ្ចេតនាឈឺចាប់និងស្ដាច់ហើយនឹងនយោបាយរដ្ឋមន្ត្រីចូលរួមត្រូវអំពើយូនហាណូយហើយយើងជាពលរដ្ឋមិនចាប់ដើមធ្វើការប្រមូលហើយរៀបចំខ្លួនប្រាណដើម្បីបានចូលរួមសកម្មភាពនយោបាយដោះអំពើទេទៀងរៀបទៀងរួតទៀងនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រត្រូវអំពើគីមួយប្រទេសបើយើងជាជនជាតិមួយដែលត្រូវអំពើគីគ្រប់ពេលយ៉ាងដូចនេះយើងនឹងមិនមានឱកាសខ្លាយទៅជាពលរដ្ឋមានសេរីស្មើមុខដូចពលរដ្ឋជាពលរដ្ឋតីទេញាតិញោមអញ្ចឹងយើងត្រូវចាប់ដើមធ្វើវិធីដោយអ្វីដែលអាត្មារៀបរាប់ខាងដើមនេះអញ្ចឹងហើយមួយទៀតចំពោះថ្នាក់ដឹកនាំគណៈបកប្រជាទីតៃមេតារក្សាទឹកចិត្តនិងការពារឆន្ទៈពលរដ្ឋដោយមិនបែកបាក់សាមគ្គីពីក្នុងឬមនុស្សប្រជាជនមានការឈ្លោះប្រកែកជាធម្មតាក៏ប៉ុន្តែសូមមេតាគុំប្រហារចែកឆ្នាំគេចានការឈ្លោះប្រកែកការមានមតិទុយជាវិធីរបស់អ្នកប្រជាទីតៃប៉ុន្តែសូមគុំអោយការឈ្លោះប្រកែករបស់អ្នកប្រជាទីតៃខ្លាយទៅជាការបែងចែកស្មារតីនយោបាយទាំងអស់ហ្នឹងជាអនុសាសន៍មួយដែលខ្ញុំបណ្ដាអាត្មាគឺថាត្រឹមត្រូវហើយសូមអរប្រគុណដល់ប្រដេកប្រគុណព្រះមហាក្មេអង្គរសូមព្រះអង្គចូលជំហរខ្ញុំបណ្ដាសូមគោរពសរសើរហើយអរគុណញាតិញោមនៅប្រទេសបារាំងដែលជួយការពារព្រះអង្គព្រះអង្គជាប្រលោកថ្មីមួយហើយខ្ញុំកណាសូមប្រសើរក្នុងមហាបរិស័ទនេះចុះថាព្រះអង្គជាប្រលោកនៃអ្នកស្នេហាជាតិមួយអង្គហើយយូរនឹងឆាប់យើងនឹងកសាងពន្ទាយសង់ស្នេហាជាតិយើងនឹងបង្កើតកម្មវិធីមួយដែលប្រសង់អាចមានលទ្ធភាពចូលរួមសកម្មភាពអប់រំដោះអំពើនិងដោះអំពើយូរមកលើអ្នកដែលនៅខ្មែរហើយបញ្ឈប់ឲ្យពលរដ្ឋខ្មែរឈប់ជឿអំពើដែលគេកំពុងដាក់មកលើជាតិសាសន៍យើងយូរនឹងឆាប់ក្នុងរយៈពេល5ខែទៅខាងមុខនេះចាប់ពីខែទី6គឺខែមិថុនាខ្ញុំកណាថ្មាអ្នកបដិបដិងស្ថាបនិកជាមួយញាតិញោមនៅសហរដ្ឋអាមេរិកលោករូរ៉ូប៊ុនថនរបងបញ្ញាបាទីពលនូសូមយើងរៀបចំពន្ធាយប្រសង់ស្នេហាជាតិមួយដែលអាចផ្ដល់ឱកាសលើកទឹកចិត្តឲ្យប្រសង់មានឆន្ទៈចង់បញ្ចេញមតិយោបល់មករស់នៅក្នុងទីតាំងយើងធ្វើការរួមគ្នាជូនយោបល់ដល់ញាតិញោមថាខ្ញុំកណាថ្មានឹងរៀបចំប្រព័ន្ធផ្សព្វផ្សាយមួយនៅក្នុងវេទអាត្មាប្រើពាក្យថា MMP Ministry Media Project គម្រោងប្រព័ន្ធផ្សព្វផ្សាយក្នុងវេទហើយវេទនេះគឺនឹងដើរតួនាទីបំពេញគម្រោង3ធំ PDP គឺ Peace Democratic Project គម្រោងសន្តិភាពនិងប្រជាធិបតេយ្យត្រូវកើតចេញពីវេទគម្រោងផ្សព្វផ្សាយប្រព័ន្ធពលរដ្ឋជូនដល់បរិស័ទត្រូវចេញពីវេទដែលមានទីស្នាក់ការនៅរដ្ឋលូយ៉ាហើយមួយទៀតសិល្បៈនិងកសិកម្មត្រូវចេញពីវត្តរំលឹកស្មារតីអតីតកាលនៃការការពារអសរសាស្ត្រការពារគុណភាពទីដីចេញពីប្រសង់ចេញពីវត្តអារាមតែម្ដងអ្នកទាំងឡាយណាដែលមើលងាយថាប្រសង់គ្មានចំណេះនឹងការធ្វើក៏សូមមើលងាយសិនតែចុះហើយក្នុងការដែលប្រជាពលរដ្ឋពុតបរិស័ទប្រមាថមើលប្រសង់ក៏ជាចំណេះនៃការខុសឆ្គងរបស់ប្រសង់ដែរដែលឆ្លោះឆ្លួយមិនជួយការពារជាតិរបស់ព្រះអង្គប៉ុន្តែចាប់ពីខែទី6តទៅខ្ញុំកណាថ្មាស្ថាបនិកសម្ដងអង្គនឹងចាប់ផ្ដើមចូលរួមសកម្មភាពអប់រំដោះអំពើដោះអំពើយូនចិនចេញពីកម្ពុជាបើយើងទាំងអស់គ្នាមិនចូលរួមចាប់ផ្ដើមធ្វើសកម្មភាពទេគ្រាន់តែបញ្ចេញសត្វទៀកវាចាថាយូនរំលោភខ្មែរហើយបញ្ចេញកំហឹងនិងមនោសញ្ចេតនាថាស្អប់ទីរំលោភពលរដ្ឋទីដីយើងក្នុងគ្រប់គ្នាមិនត្រៀមខ្លួនឲ្យខ្លាយទៅជាពលរដ្ឋកម្មពលរដ្ឋកម្មទី1ស្ដាប់ពលរដ្ឋមានដោយយោចិត្តទុកដាក់ត្រេះរិះរវាងខុសហើយត្រូវទី2ចេះសន្សំសេដ្ឋកិច្ចទី3ធ្វើខ្លួនឲ្យទៅជាពលរដ្ឋដែលអាចមានលទ្ធភាពបញ្ចេញមតិយោបល់និងចូលរួមកម្មវិធីបានបើយើងមិនបានដើរតាមវិធីនេះទេ
យើងបានត្រឹមដើរទូនីតិជាអ្នកយំតែប៉ុណ្ណោះចម្រើនពូអញ្ចឹងសូមញាតិញោមកុំយំស្ដាយស្រណោះឬបាត់បង់ទឹកដីបើញោមប្រុសស្រីមិនសហការជាមួយអាត្មាមិនចាប់ដៃគ្នាជាមួយអ្នកស្នេហាជាតិដកអំពើដកអំពើចេញទេដីយើងនឹងបាត់បង់ពូជសាសន៍យើងនឹងបាត់បង់បើពូជសាសន៍យើងបាត់បង់ដីយើងបាត់បង់មិនមែនជាកំហុសរបស់អ្នកដឹកនាំតែមួយទេគឺកំហុសរបស់ពួកយើងដែលរើសមីដឹកនាំខុសដូច្នេះដើម្បីកុំឲ្យយើងរើសមីដឹកនាំខុសទាល់តែយើងជាពលរដ្ឋដែលមានបញ្ញាបានរលមីដឹកនាំមានបញ្ញាបានត្រូវរឿងងាយមានមីដឹកនាំល្ងង់ដោយសារអាចចំណែកមួយពលរដ្ឋល្ងង់ដែរអញ្ចឹងធ្វើខ្លួនជាពលរដ្ឋមិនល្ងង់រលមីដឹកនាំឆ្លាតបានបើពលរដ្ឋនៅតែល្ងង់នឹងមានមីដឹកនាំល្ងង់អញ្ចឹងការចូលរួមសបស្រាយថ្ងៃនេះផ្ដល់អនុសាសន៍គណិតយុបល់ប៉ុណ្ណេះសូមញាតិញោមត្រៀមលក្ខណៈសម្បត្តិចាំជួយជ្រោមជ្រែងអាត្មាថ្មនឹងធ្វើកិច្ចការជួនញាតិញោមហើយដោយញាតិញោមឃើញហើយការបង្កើតបណ្ដាញប្រសងយើងធ្វើបានជោគជ័យល្អប៉ុន្តែដោយសារការគម្រាមហេតុនយោបាយអាត្មាមិនអាចដឹកនាំបានបាត់សកម្មភាពវាជារឿងធម្មតាព្រោះយើងរស់ក្រោមការគម្រាមហេតុយើងការពារព្រៃអរ៉ែងសហការជាមួយអង្គការ11រួមទាំងអាលេខផងបានគង់វង្សយើងការពារព្រៃឡង់បានគង់វង្សយើងដាំពេញគញុំយើងនូនទូទាំងប្រទេសបានយើងធ្វើបានជោគជ័យនេះជាស្នាដៃរបស់យើងមួយដែលយើងត្រូវកាត់យើងជីកដងឲ្យពលរដ្ឋប្រើប្រាស់យល់ទឹកទៅធ្វើកសិកម្មយើងបាត់ទំនុកបាននៅខេត្តប្រទីយមានជ័យឲ្យញាតិញោមប្រើប្រាស់ទឹកដើម្បីដាំទៅគុំទៅលក់ដល់បង្កអត់នោះដូច្នេះនេះជាស្នាដៃនៃការងារបណ្ដាញប្រសងបានធ្វើហើយមកដល់មុខនេះដោយសារអាត្មាឃ្លាតឆ្ងាយពីប្រទេសមិនអាចនៅស្ងៀមបានទេត្រូវតកសាងទំនាយថ្មីនៅលើទឹកដីប្រជាទីតៃដើម្បីរុញនិងអប់រំមនសិការដកអំពើចេញពីកម្ពុជាដកអំពើយន់ចិនចេញពីកម្ពុជាសូមញាតិញោមមេតាត្រៀមលក្ខណៈសម្បត្តិជួយតាមលទ្ធភាពដែលញោមអាចជួយបាននេះចូលរួមផ្ដល់យោបល់ប៉ុណ្ណេះប្តីប្រគុណភេតៈធម៌មានអីចង់បន្ថែមសូមរកទានិមន្តសូមអរគុណផ្នែកបង្គុំព្រះមហាថៃជាថ្មីទៀតដែលបានកំពុងតាមដានស្ដាប់ការផ្សាយផ្ទាល់នៅពេលនេះខ្ញុំគណៈអាត្មាអស់មានយោបល់អីច្រើនហើយប៉ុន្តែចុងក្រោយនេះសូមបញ្ជាក់បង្ហាញពីរឿងគតិធម៌ខ្លះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានបង្ហាញមកហើយដើម្បីឆ្លុះបញ្ចាំងអ្វីដែលបាននិយាយពិភាក្សាកន្លងទៅហើយគឺគ្របដណ្ដប់ច្រើនណាស់លើបញ្ហាជាតិរបស់យើងដែលយើងកំពុងតែប្រឈមហើយវិជាការផ្សេងផ្សេងដែលគេបញ្ចូលមកដើម្បីធ្វើឲ្យយើងកលោចចិត្តធ្វើឲ្យមានដឹកនាំយើងវឹកបរិទ្ធបាត់បង់ស្មារតីការពារជាតិបាត់បង់ឧត្តមគតិមនសិការរបស់ខ្លួនគឺដោយសារវិជាការមន្តអាគមដែលគេបញ្ចូលមកបើយើងនិយាយពីរឿងគុលធម៌របស់ព្រះសម្មាសម្ពុទ្ធវិញព្រះអង្គទ្រង់ផ្ចាញ់មាញាតិញោមស្ដាប់ធនតិចចាស់គឺថាពាក្យថាផ្ចាញ់មាគឺមាគេចូលមកធ្វើចិត្តព្រះអង្គឲ្យក្រឡោកឲ្យព្រះអង្គវឹកបរិទ្ធឲ្យព្រះអង្គយំឲ្យព្រះអង្គសោកអីចឹងទៅតើព្រះសម្មាសម្ពុទ្ធតាមលោកក្នុងអំណាចអ្វីដែលជាអំពើរបស់មាគេធ្វើមកទេគឺថាព្រះអង្គលោកអត់លោកក្នុងអំណាចនៃអំពើដែលមាធ្វើមកទេត្រង់ហ្នឹងហើយដែលយើងហៅថាព្រះអង្គទ្រង់ផ្ចាញ់មាព្រះអង្គទ្រង់ឈ្នះមាហើយវិធីគ្រប់បែបយ៉ាងដែលគេធ្វើមកលើព្រះសម្មាសម្ពុទ្ធគឺព្រះអង្គទ្រង់ញញឹមជានិច្ចដោយសារអីដោយសារព្រះអង្គអត់រត់តាមព្រឹត្តិការណ៍ឬតាមអំពើទាំងឡាយណាដែលមាចង់បង្កើតមកគេយកស្រីមកចង់បំពល់ព្រះអង្គក៏ព្រះអង្គអត់បំពល់ព្រះអង្គអត់វប្បរិបស្មារតីអត់ជាប់ចម្ពាក់អត់លុះក្នុងអំណាចកាមតណ្ហាស្នេហាដែលគេចង់បំពល់ព្រះអង្គចង់ធ្វើឲ្យព្រះអង្គវិកលស្មារតីបាត់បង់សតិសម្បជញ្ញៈគឺថាมันអាចទៅបានទេអានេះហើយជាអំពើបើហើយបើគេយកទស្សនវិជ្ជារកក្បួនវិជ្ជាការទាំងឡាយមកចង់ធ្វើព្រះអង្គក៏អត់អាចចាប់ឈ្នះអត់អាចធ្វើអីឲ្យព្រះអង្គបរាជ័យបានទេចម្រិតបើនឹងចង់បង្ហាញថាព្រះសម្មាសម្ពុទ្ធនៃយើងដែលព្រះអង្គឈ្នះមាននឹងគឺព្រះអង្គអត់លុះក្នុងអំណាចនៃស្អីដែលជាអារម្មណ៍លោកិយទេចម្រើនពរស្អីដែលជាអារម្មណ៍លោកិយដូចរូបសម្លេងក្លិនរសសម្ផស្សដែលមនុស្សម្នាទាំងឡាយកំពុងតែលិចដណ្ដើមជាប់ចម្ពាក់វប្បរិទ្ធយំសោកលៀបសការៈលុយឡានអីហ្នឹងគឺព្រះអង្គលោកអត់មានជាប់ទេដូចគេក្នុងសម័យប្រពុតលោកគ្រូដោយសារយើងអស់ថ្មសូមអធិស្ឋានកំពុងតែពេញចិត្តនឹងការបកស្រាយរបស់លោកគ្រូប៉ុន្តែយើងនឹងធ្វើការបកស្រាយជូនញាតិញោមម្ដងទៀតថ្មនៅសក់ 10% អាចនឹងអស់ដូច្នេះតែគឺយូរគ្រាន់ណាស់ហើយអរគុណចំពោះព្រមតិយុបល់របស់ប្រជាជនថេតៈធម៌មោរុបុនថនហើយសូមអរគុណញាតិញោមដែលបានចូលរួមមកគឹមត្រូស្ដាប់ដោយយកចិត្តទុកដាក់សង្ឃឹមថាញោមទាំងអស់គ្នាសុសសូសាំងលកទេបញ្ញាការស្ដាប់ដោយយកចិត្តទុកដាក់នឹងកើនបញ្ញាបើញោមរបស់អាត្មាកើនបញ្ញាជាតិអាត្មានឹងរុងរឿងហើយសូមអរគុណចំពោះញោមឡុងដែលបានចូលរួមតាមដានការស្ដាប់នេះដែរហើយញោមមួយចំនួនទៀត
ប៉ុន្តែហេតុអីបានអាត្មាលើកចំឈ្មោះញោមឡុងដោយសារគិតជានិយាយម្នាក់ដែរអាត្មាចង់ផ្ដល់ជាគំនិតយោបល់ថាធ្វើជានិយាយមិនចង់និយាយត្រឹមតែបានប្រជាប្រិយបើធ្វើជានិយាយឲ្យមានផលដល់ជាតិសាសន៍និងដាស់មនសិការទៅជាការត្រឹមត្រូវទាំងអស់នេះដែលខ្ញុំកណាអាត្មាកោតសរសើរហើយយើងធ្វើនិយាយនឹងមិនរត់តាមអ្នកបញ្ជាឲ្យយើងនិយាយទេបើគ្មានគោលបំណងទឹកក្នុងការនិយាយយើងមិននិយាយយើងសុខចិត្តយកពេលវេលាទៅការងារផ្សេងទាំងអស់នេះដែលខ្ញុំកណាអាត្មាកោតសរសើរញោមលងដែលនិយាយនៅក្នុងជំហរជាតិមួយច្បាស់លាស់យើងឃើញមានអ្នកនិយាយច្រើនដែរប៉ុន្តែនិយាយធ្វើឲ្យជាតិមានបញ្ហានៃការអស់សង្ឃឹមការនិយាយទាំងឡាយណាដែលធ្វើឲ្យពលរដ្ឋអស់សង្ឃឹមមិនមានផលដល់ការការពារពលរដ្ឋពីដីទេចឹងសូមលើកទឹកចិត្តដល់ញាតិញោមអ្នកបញ្ចេញមតិយោបល់ទាំងអស់និយាយឲ្យកើតក្តីសង្ឃឹមនិយាយឲ្យបានផលគឺការក្រោកឈររួមគ្នានោះទៅជាការត្រឹមត្រូវចឹងការចូលរួមពន្យល់មូលហេតុអ្វីបានព្រះមហាក្សត្រឡាយប្រគោះទទួលស្គាល់7មករាជាបុណ្យជាតិហើយដកលុយជាតិទៅចាយនៅឆ្នាំ1លានដុល្លារជារឿងមួយខុសឆ្គងដែលយើងទទួលយកមិនបានហើយយើងសូមបដិសេធពីពេលនេះតទៅមិនមែនជាបុណ្យជាតិគឺជាព្រឹត្តិការណ៍នៃការរំលឹកអំពីមនុស្សជាតិហើយមួយទៀតខ្ញុំកណាអាត្មារួមបកស្រាយជាមួយលោកគ្រូរស់ប៊ុនថនអំពីការត្រូវអំពើហេតុអ្វីបានពលរដ្ឋខ្មែរជឿអំពើហើយនឹងអ្នកដឹកនាំខ្មែរត្រូវអំពើគេដើម្បីដកអំពើបានវិលទៅស្ដាប់ពីនីតិខាងដើមរបស់ខ្ញុំកណាអាត្មាទាំងពីរអង្គហើយរួមគ្នាដកអំពើពីពេលនេះតទៅការផ្សាយរបស់ខ្ញុំកណាអាត្មាភិកទាំងពីរព្រះអង្គប្រសន្នមកដល់ពេលវេលាបញ្ចប់ប៉ុណ្ណេះសូមអរព្រគុណនិងអរគុណចំពោះញាតិញោមដែលតាមបានស្ដាប់សូមថ្លែងជូនលានិងរបស់កាណាអរគុណថ្លែងបង្គំចំណាត់ពលលានញាតិញោម